បាទគោរពជំរាបសួរដល់បងបងប្អូនបងៗទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពនៅវេលានេះគឺឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនឹងសំខាន់ណាបងបងប្អូនណាបទពិសោធន៍ចំណេះដឹងផលិតផលបាទគឺចាំបាច់ត្រូវតែមានទាំង3ដើម្បីដោះស្រាយសុខភាពហ្នឹងគឺថាចាំបាច់ត្រូវតែមានទាំង3បាទហើយក្រុមហ៊ុន EBC យើងមានទាំង3ប្រសិនបើបងបងប្អូនត្រូវការសូមអញ្ជើញតាក់ទងមកផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកាសសមាចម្ងាយ250ម៉ែត្របាទតាក់ទងទូរស័ព្ទមាន3ប្រព័ន្ធគឺ012 98 11 25 015 98 11 25 088លេខ8 98 11 25បាទគឺ3ប្រព័ន្ធនេះបាទ3ប្រព័ន្ធនេះលេខទាំងអស់ស្អរមាន Telegram អញ្ចឹងបងបងប្អូនអាចទំនាក់ទំនងមកប្រសិនបើត្រូវការដោះស្រាយបញ្ហាសុខភាពណាមួយបាទហើយជាទូទៅដូចបានជម្រាបដដែលអញ្ចឹងថាក្រុមហ៊ុន EBC យើងផ្ដល់ចំណេះដឹងហើយចំណេះដឹងហ្នឹងយើងធ្វើឡើងតាមរយៈប្រព័ន្ធ YouTube ដូច្នេះបងបងប្អូនដែលមានបញ្ហាសុខភាពហើយដោះស្រាយមិនទាន់ចេញនោះគឺថាអាចអញ្ជើញចូលមើល YouTube ដើម្បីបង្កើនចំណេះដឹងបាទ YouTube យើងវាយពាក្យថា EBC ពន្លឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេសណា EBC ជាភាសាអង់គ្លេសបាទហើយដកឃ្លានតិចទៅអក្សរខ្មែរពន្លឺសុខភាពបាទនឹងអាចនឹងចូលទៅឃើញហើយណាចង់មើលពីអីចង់សិក្សាពីអីគឺថាមានច្រើនណាស់នៅក្នុង Channel YouTube EBC ពន្លឺសុខភាពហ្នឹងបាទហើយចំណែក Facebook យើងមាន2គឺមួយឈ្មោះប៉ាងលីហើមួយទៀតឈ្មោះប៉ាងញឿនបាទ3ហ្នឹង2ហ្នឹងគឺអាចតាក់ទងមកប្រសិនបើបងបងប្អូនត្រូវការហើយ page នោះមាន3 page page ហ្នឹងមួយឈ្មោះ EBC ពលិសុខភាពឈ្មោះដូច YouTube ដែរ page មួយទៀតឈ្មោះប៉ាងលីហើហើយ page មួយទៀតឈ្មោះប៉ាងលីហើ EBC នៅក្នុងហ្នឹងមានណាបាទហើយទូរស័ព្ទហ្នឹងមាន3ប្រព័ន្ធអញ្ចឹងយើងមានអស់ហើយបងបងប្អូនអាចទំនាក់ទំនងបានបាទហើយនេះជាលេខទូរស័ព្ទ3ប្រព័ន្ធខ្ញុំបាទដាក់ឲ្យធំធំតិចដើម្បីឲ្យបងបងប្អូននឹងបានដឹងបាទពីព្រោះពេលខ្លះគាត់សួររលេខទូរស័ព្ទណាឯណាតែពិតមាននៅក្នុងនឹងហើយឥឡូវដាក់ឲ្យធំធំតែបងបាទងាយស្រួលលោកតាលោកយាយបងបងប្អូនដែលត្រូវការនឹងតំណាក់តំណងបាទអញ្ចឹងថ្ងៃនេះលើកពីប្រធានបទសំខាន់មួយបាទប្រធានបទនេះសំខាន់មែនតើបងបងប្អូនណាបាទតាក់ទងទៅនឹងទឹកបាទហើយទឹកហ្នឹងគឺអ្នកស្រុកគេជឿថាគេល្បីថាណែជាទឹកវេទមន្តបាទជាទឹកដែលជួយសុខភាពដែលព្យាបាលជំងឺណានឹងអ្នកស្រុកនៅតំបន់ដែលមានទឹកហ្នឹងណាបាទគេជឿថាជាទឹកវេទមន្តជួយព្យាបាលជំងឺគ្រប់ប្រភេទបាទតាមល្បីតតគ្នាហើយវាជារឿងពិតបាទរឿងពិតមិនមែនថារឿងភូតភរអីទេបាទនៅតំបន់ដែលខ្ញុំបានបង្ហាញជារូបភាពហ្នឹងគឺថាទឹកចេញពីភ្នំហ្នឹងចេញពីភ្នំចេញពីដងចេញពីកន្លែងគេយករ៉ែបាទទឹកហ្នឹងគឺ
ដែលអ្នកស្រុកនោះគឺជឿថាជាទឹកដែលព្រះប្រទាននឹងអ្នកស្រុកគេហ្នឹងណាបាទហើយអ្នកខ្លះជឿថាជាទឹកវេទមន្តទឹកហ្នឹងគឺថាជួយឲ្យជាជំងឺសពបែបយ៉ាងបាទមានអ្នកខ្លះឈឺចង្កេះចឹងទៅមានអ្នកខ្លះលើសឈាមចឹងមកអ្នកខ្លះទឹកនោមផ្អែមអ្នកខ្លះកើតគិះចឹងទៅអ្នកខ្លះជំងឺនេះជំងឺនោះសពបែបយ៉ាងទាំងអស់ហើយទៅផឹកទឹកហ្នឹងគឺថាជាពីជំងឺតែម្ដងបាទហ្នឹងគឺអ្នកស្រុកអ្នកភូមិនៅតំបន់ដែលទឹកនឹងមានហ្នឹងគឺថាគេល្បីតតគ្នាជាច្រើនឆ្នាំបាទហើយម្នាក់ក៏អាចនៅតំបន់ឆ្ងាយឆ្ងាយក៏ស្ទុះស្ទាបាទទៅរោទឹកនឹងផឹកបាទដល់ទឹកហ្នឹងវាមនុស្សទៅច្រើនពេកវាចេញតិចវាមិនបានច្រើនអីដំបូងវាសម្បូរដល់ក្រោយវាចេញតិចទៅចុះម្នាក់ដងដួសមិនមែនផឹកនៅតែនឹងទេមានអ្នកងូតអ្នកផឹកណាអ្នកខ្លះយកមកស្អំអ្នកខ្លះយកមកវិធីសាស្ត្រផ្សេងផ្សេងអញ្ចឹងណាបាទចែកគ្នាអញ្ចឹងទៅហើយល្បីតគ្នាថាជួយព្យាបាលជំងឺគ្រប់ប្រភេទទាំងអស់បាទនេះជារឿងមួយដែលហាក់បីដូចជាថាអស្ចារ្យពេកណាបាទនៅលើភពផែនដីហ្នឹងបាទអញ្ចឹងឥឡូវខ្ញុំបាទលើកប្រធានបទហ្នឹងយកមកជម្រាបជូនបងប្អូនប្អូនឲ្យបានជ្រាបថាតើទឹកនោះជាទឹកព្រះប្រទានឬក៏យ៉ាងណាទឹកនោះជាទឹកវេទមន្តឬក៏យ៉ាងណាអញ្ចឹងអាចអញ្ជើញទស្សនានៅខ្សែវីដេអូនេះជាមួយខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន EBC បាទឥឡូវនេះមុននឹងចូលទៅដល់រឿងរ៉ាវនៃទឹកក៏សូមរំលឹកណាក៏សូមដាស់តឿនក្រើនរំលឹកតាក់ទងទៅនឹងសុខភាពពិតប្រាកដបាទថាតើអ្វីជាមូលហេតុគ្រឹះដែលនាំឲ្យមនុស្សកើតជំងឺបាទអ្វីជាឫសគល់ដែលនាំឲ្យមនុស្សកើតជំងឺជាពិសេសជំងឺរ៉ាំរ៉ៃនឹងតែម្ដងបាទយើងនិយាយពីទឹកព្យាបាលប៉ុន្តែឥឡូវយើងនិយាយពីរឿងថាតើជំងឺហ្នឹងវាកើតឡើងដោយសារអីណាបងប្អូនហ្នឹងយល់ឲ្យច្បាស់ពីកន្លែងហ្នឹងថាម៉េចបានជាមនុស្សកើតជំងឺរ៉ាំរ៉ៃមិនជប់មិនចូលហ្នឹងអញ្ចឹងយើងអាចនឹងតាមដានជាមួយខ្ញុំបាទមើលណាថាតើមូលហេតុអីយ៉ាងណាបាទតើអ្វីជាមូលហេតុនាំឲ្យមនុស្សឆាប់ចាស់និងមានជំងឺជាច្រើនបាទមូលហេតុនាំឲ្យមនុស្សឆាប់ចាស់និងមានជំងឺជាច្រើនគឺទី1ដោយសារតែកោសិកានឹងវាឆាប់ចាស់បាទកោសិកាយើងហ្នឹងណាបាទហើយចំនួនកោសិកានឹងក៏ធ្លាក់ចុះបាទសមត្ថភាពកោសិកានឹងចុះខ្សោយយេអញ្ចឹងនេះគឺជារឿងមួយដែលបងប្អូនគួរតែយល់ដឹងនិយាយដោយខ្លីថាយើងផ្លេជាមួយកោសិកាបាទពួកមនុស្សយើងនិយាយដោយខ្លីថាទាំងសាច់ទាំងឈាមបាទទាំងអវយវ័យទាំងអស់ហ្នឹងសុទ្ធតែជាកោសិកាបងប្អូនណាបាទនៅក្នុងខ្លួនហ្នឹងគឺកោសិការាប់លានកោតកោសិកាអញ្ចឹងមនុស្សយើងនៅលើកោសិកាហ្នឹងតាអាឡេយើងថាចេះបយលយើងមានសរីរាង្គមួយដែលផ្គុំទៅដោយយើងមានរូបរាងកាយមួយដែលផ្គុំទៅដោយសរីរាង្គជាច្រើនប្រភេទមានតាំងពីក្រពះពោះវៀនថ្លើមស្រឡាក់បាទគូក្បាលបេះដូងសួតប្រមាត់យ៉ាងណាគឺថាវាមាននៅក្នុងហ្នឹងប៉ុន្តែចង់និយាយថាអាថ្លើមប្រមាត់អាសរីរាង្គផ្សេងៗទាំងអស់ហ្នឹងវាផ្គុំដោយសារអីយើងនិយាយភាសាសាមញ្ញថាសាច់វាសុទ្ធជាសាច់ហើយឈាមប៉ុន្តែសាច់ហើយឈាមនឹងវាជាស្អីនៅក្នុងហ្នឹង
បាទដល់គេបំប្រួញស្វែងរលអិតអិតតូចតូចទៅឃើញថាកោសេកាអញ្ចឹងកោសេកានេះមនុស្សមាននៅក្នុងខ្លួនរបស់យើងនឹងរាប់លានកោតណារាប់លានកោតកោសេកាបាទហើយអាកោសេកាហ្នឹងហីដែលជាអ្នករៀបចំចាត់ចែងឲ្យយើងមានសុខភាពល្អឲ្យយើងរស់នៅល្អណាឲ្យយើងឈឺឲ្យយើងជាឲ្យយើងស្អីស្អីហ្នឹងគឺថាសតតែជារឿងកោសេកាហ្នឹងទាំងអស់បាទហើយបើយើងនិយាយពីរឿងឈឺឈឺមកពីកោសេកាវាឈឺណាបាទយើងនិយាយមួយម៉ាត់ថាយើងឈឺប៉ុន្តែធាតុពិតអ្នកដែលឈឺហ្នឹងគឺកោសេកាព្រោះយើងហ្នឹងវាផ្គុំដោយកោសេកាអញ្ចឹងកោសេកាហ្នឹងវាឆាប់ចាស់ចឹងណាមនុស្សយើងឆាប់ចាស់ដោយសារកោសេកាវាចាស់អូកោសេកាវាធ្លាក់ចុះវាងាប់មួយចំនួនចឹងទៅពេលចាស់ទៅកោសេកាដែលខ្លះវាធម្មតាកោសេកាវារីកលូតលាស់ជាធម្មជាតិដែលធ្វើឲ្យសាច់ឈាមយើងថ្លោសថ្លាណែអីដល់យើងវ័យចំណាស់ទៅឈឺទៅអាកោសេកាក៏វាធ្លាក់បាទធ្លាក់កោសេកាហ្នឹងហើយនាំឲ្យយើងចេះតែធ្លាក់សមត្ថភាពរាងកាយហ្នឹងបាទហើយមុខងារកោសេកាធ្លាក់ចុះទ្រុតទ្រោមនិយាយដោយខ្លីថាកាលណាកោសេកានឹងឈឺយើងឈឺហើយអញ្ចឹងឫសគល់ដែលនាំឲ្យកោសេកាធ្លាក់ចុះបាទនាំឲ្យយើងឈឺហ្នឹងដោយសារកោសេកាយើងហ្នឹងបាទវាបាត់បង់មុខងារវាខ្សោយវាធ្លាក់វាងាប់អស់អីចឹងទៅអានឹងសរុបរួមអញ្ចឹងទៅបាទអញ្ចឹងនឹងជាឫសគល់ដែលមនុស្សកើតជំងឺហ្នឹងគឺដោយសារតែកោសេកាបាទវាខូចខាតវាឈឺវាដូចតែយើងដែរហ្នឹងកោសេកាហ្នឹងបាទកោសេកាខូចខាតដោយសារតែមេរោគសេរីណែណាឥឡូវយើងសំនួរសួរថាចុះអាកោសេកាហ្នឹងវាខូចណែវាឆាប់ចាស់វាចុះធ្លាក់ចុះណែវាមានសមត្ថភាពខ្សោយសួរថាដោយសារមូលហេតុអីហ្នឹងដោយសារតែមានពពួកមេរោគសេរីដែលហៅថា free radical បាទ free radical ហ្នឹងគឺថាវិជ្ជាអ្នកបំផ្លាញកោសេកាហ្នឹងបាទព្រោះក្នុងខ្លួនយើងវាមានអាកោសេកាហ្នឹងហើយអា free អាកោសេកាហើយអាកោសេកាហ្នឹងវារងគ្រោះវាធ្លាក់ចុះវាខូចខាតហ្នឹងដោយសារពពួកមេរោគសេរីយើងហៅថាមេរោគសេរីណាដែលភាសាអង់គ្លេសប្រើពាក្យថា free radical ណា free radical បាទឥឡូវបងបងប្អូនដេញសួរទៀតតើស្អីទៅហៅថា free radical ណែវាជាអញ្ចឹងណាបាទអាហ្នឹងវាដេញរឿងតអញ្ចឹងព្រោះអាហ្នឹងវាបច្ចេកទេសណាវាដូចថាវារឿងរ៉ាវស៊ីជំរៅនៅក្នុងរាងកាយយើងណាបាទអញ្ចឹងបងបងប្អូនព្យាយាមយល់ដើម្បីយើងជាចំណេះដឹងព្រោះតលរអានឹងឃើញហើយដោះស្រាយឲ្យបានត្រឹមត្រូវទើបយើងទទួលបានសុខភាពល្អបាទអញ្ចឹងតើអ្វីជាមេរោគសេរីអ្វីជា free radical ឃើញទេមេរោគសេរីដែលភាសាអង់គ្លេសប្រើពាក្យថា free radical ហ្នឹងគឺជាសារធាតុ molecule ឬអាតូមមិនមានស្ថិរភាពដែលបានកើតឡើងពីការសំយោគរបស់កោសេកានិងកើតចេញពីពិភពខាងក្រៅដូចជាខ្យល់កខ្វក់ផ្សែងបារីវត្ថុសកម្មហើយនិងសារធាតុគីមីពីឧស្សាហកម្មណែគេណែបាទពួកមេរោគសេរីហ្នឹងវាកើតចេញពីណាបាទវាជាមូលេគុលឬអាតូមដែលអត់មានស្ថិរភាព
បាទអានឹងពយលជាបច្ចេកទេសណាបាទវាជាមូលគិលឬជាអាតូមដែលវាអត់មានស្ថិរភាពហើយវាកើតចេញពីណាកើតចេញពីរាងកាយនឹងសំយោគបាទសំយោគនឹងបានន័យថាម៉េចបានន័យថាវាធ្វើប្រតិកម្មជាមួយនឹងអាហារណារាងកាយយើងធម្មតាកោសិកាវាមិនត្រូវទទួលយកអាហារដែលមានវីតាមីនមានប្រូតេអ៊ីនមានរ៉ែមានទឹកមានអុកស៊ីសែនឃើញទេអញ្ចឹងពេលដែលវាធ្វើសំយោគគ្នាវាកើតចេញជា free radical ហ្នឹងឯងណែវាកើតចេញជា free radical ហ្នឹងឯងឃើញទេបាទអាហ្នឹងអាកើតចេញជា free radical ហ្នឹងហើយអាហ្នឹងអា free radical នៅក្នុងខ្លួនបាទវាមាននៅក្នុងខ្លួនឃើញទេអអា free radical ខ្លះទៀតវាកើតចេញពីមិនមែននៅក្នុងខ្លួនទេវាកើតចេញពីផ្នែកខាងក្រៅខ្លួនវិញហើយវាកើតចេញពីណាកើតចេញពីខ្យល់កខ្វក់បរិស្ថានអាក្រក់ដែលមានផ្សែងមានដីមានធូលីមានសំរាមអីអានោះវាកើតចេញពីហ្នឹងហើយបាទកើតចេញពីអាពពួកហ្នឹងពពួកពួកកាលណាពួកផ្សែងពុលពួកអីហ្នឹងបរិស្ថានកខ្វក់វាធ្វើប្រតិកម្មជាមួយនឹងបរិយាកាសនៅខាងក្រៅវាកើតទៅជាបាទ free radical ហើយអាហ្នឹងកើតដោយឯកឯងទេបងបាទកើតដោយឯកឯងបាទជាធម្មជាតិវាត្រូវតែមានអាហ្នឹងបើនិយាយដល់ខ្លីថាត្រូវតែមានអត់មានដែលអត់ទេអាហ្នឹងហ៎បាទក្នុងខ្លួនហ្នឹងក៏អញ្ចឹងដែរអា free radical វាត្រូវតែមាននៅក្នុងខ្លួនហ្នឹងតែម្ដងប៉ុន្តែការមានហ្នឹងកុំឲ្យវាច្រើនពេកណែអាហ្នឹងនៃអញ្ចឹងណាបាទតែបើថាអាចអត់ត្មងអត់ហ្មងមិនបានបាទវាមិនអាចអត់កើតទេពីព្រោះរាងកាយយើងវាត្រូវធ្វើសកាសំយោគណាកោសិកាយើងសំយោគជាមួយសារជាតិបំប៉នវីតាមីនប្រូតេអ៊ីនរ៉ែអញ្ចឹងកាលណាវាសំយោគទៅវាបង្កើតអាហ្នឹងអាហ្នឹងជាផលិតផលបន្ទាប់បន្សំបាទនិយាយដល់ខ្លីណាអា free radical ហ្នឹងអញ្ចឹងវាត្រូវតែមានហើយដូចយើងថាចេះងាយស្ដាប់ណាដូចយើងថាយកស្រូវទៅកិនបាទដល់កិនវាដាច់ខាតវាត្រូវមានកន្ទក់ហើយនឹងមានអង្កាមឃើញទេឲ្យតកិនស្រឹងវាចេញកន្ទក់ហិងកាមហើយអាកន្ទក់ហិងកាមហ្នឹងឯងដែលជាផលិតផលបន្ទាប់បន្សំយើងបានអង្គមកមែនប៉ុន្តែវាត្រូវតែមានកន្ទក់ហិងកាមឃើញទេបាទអាហ្នឹងអញ្ចឹងអាហ្នឹងខ្ញុំលើកឧទាហរណ៍ណាដើម្បីបងប្អូនយល់វាមិនអាចកិនស្រូវហើយអត់មានកន្ទក់អត់មានកាមវាមិនអាចទេអាហ្នឹងដល់យើងកុំកិននៅក្នុងន័យហ្នឹងដូចគ្នានៅពេលដែលកោសិកាយើងធ្វើការសំយោគជាមួយសារជាតិបំប៉នដែលយើងទទួលទានហ្នឹងវីតាមីនប្រូតេអ៊ីនរ៉ែហ្នឹងពេលហ្នឹងវាត្រូវផលិតអាពពួក free radical ហ្នឹងដោយស្វ័យប្រវត្តិណាអញ្ចឹងមាននៅក្នុងខ្លួនយើងហ្នឹងតែម្ដងបាទហើយអា free radical ហ្នឹងមិនមែនមានតែក្នុងខ្លួនទេមានចេញពីផ្សែងពុលបាទមានចេញពីខ្យល់កខ្វក់ផ្សែងបារីវុទ្ធុសកម្មនៃវុទ្ធុសកម្មរបស់ទូរស័ព្ទវុទ្ធុសកម្មរបស់ស្អីស្អីអស់ហ្នឹងសុទ្ធតែមានហើយគ្រាន់តែវាតិចអីចឹងណាបើនៅយើងប៉ះពាល់ច្រើនអាហ្នឹងក៏ខ្លាំងខ្លាំងដែរហ្នឹងអោវុទ្ធុសកម្មហ្នឹងក៏មានអាសារធាតុគីមីពីឧស្សាហកម្មហ្នឹងក៏បង្កើតពពួក free radical ហ្នឹងឃើញទេបាទវាមានដោយស្វ័យប្រវត្តិចឹងតែម្ដងឥឡូវយើងមើលរូបរាងមើលនេះរូបកង់នេះនៅបងបងមកខ្ញុំសូមធ្វើការបង្ហាញជា pointer បាទនេះគេណាបាទនេះរូបនេះអានេះជារូប free radical មួយគេហៅថា molecule របស់អង់ទីអុកស៊ីដង់បណ្ដឹងជាតិពុល
អាមួយទៀតគេហៅថា free radical នេះខាងនេះបាទអាហ្នឹងវាមានអេឡិចត្រុងខ្វះបាទវាខ្វះអេឡិចត្រុងមែនទេធម្មតាម៉ូលីអង់ទីអុកស៊ីដង់វាមានពពួកអេឡិចត្រុងវាគ្រប់គ្រាន់ដល់នេះខ្វះគេនេះអាខ្វះហ្នឹងគេហៅ free radical ហើយអាហ្នឹងឯងប៉ះពាល់ទៅដល់សុខភាពយើងវាបំផ្លាញកោសិការបស់យើងណាអាហ្នឹងបើនិយាយលំអិតទៅដល់ម៉ូលីគុលរូបរាងរបស់វាទៀតនោះបាទនេះចង់ពន្យល់បងប្អូនពន្យល់អញ្ចឹងណាបាទហើយជាកើតដោយធម្មជាតិកើតដោយស្វ័យប្រវត្តិហ្នឹងបាទបើពួកមេរោគសរីទាំងនេះអាចកើនច្រើនក្នុងខ្លួនវានឹងបង្កឲ្យខូចខាតដល់ម៉ូលេគុលផ្សេងៗដូចជា DNA ខ្លាញ់ហើយនឹងប្រូតេអ៊ីនគេណាចង់និយាយថាពួក free radical ហ្នឹងបើសិនវាច្រើនពេកណាវាច្រើនពេកវានឹងបំផ្លាញគេអាហ្នឹងបំផ្លាញដល់ DNA បំផ្លាញដល់ខ្លាញ់នៅក្នុងខ្លួនយើងបំផ្លាញដល់ប្រូតេអ៊ីននៅក្នុងខ្លួនយើងនឹងឯងណាការខូចខាតនេះអាចនាំឲ្យកើតជំងឺមហារីកណាជំងឺឆាប់ចាស់ស្បែកជ្រួញនិងជំងឺជាច្រើនប្រភេទទៀតណាហ្នឹងអញ្ចឹងឯណាបាទហ្នឹងអត់បានទេកាលណាវាមានចំនួនច្រើនណាអត់បានទេណាអញ្ចឹងសរុបរួមឡើងវិញថាពពួកមេរោគសរីយើងបកខ្មែរថាមេរោគសរីអញ្ចឹងក៏ថាបានឬក៏ហៅតាមភាសាអង់គ្លេសថា free radical អញ្ចឹងតែម្ដងក៏បានប៉ុន្តែក្រែងលូថាមិនយល់ណាបាទអញ្ចឹងខ្ញុំបកជាភាសាខ្មែរថាមេរោគសរីព្រោះអានឹងវាសរីវាមាននៅគ្រប់កន្លែងអាក្រៅខ្លួនក៏មានអាក្នុងខ្លួនក៏មានបាទមានទាំងអស់ហ្នឹងអញ្ចឹងសរុបរួមឡើងវិញថាមនុស្សយើងម្នាក់ប្រឈមនឹងអា free radical នឹងរាល់ថ្ងៃច្រើនណាស់ប្រឈមច្រើនខ្លាំងយកតែមែនទែនតែម្ដងfree radical នេះវាកើតចេញពីរាងកាយយើងនេះជាអ្នកសំយោគរាងកាយយើងនឹងវាកោសិការាប់លានកោតកោសិកាវាត្រូវស៊ីសារជាតិបំប៉នវាត្រូវសំយោគអុកស៊ីសែនទឹកអីហ្នឹងអញ្ចឹងវាផលិតបាន free radical នៅក្នុងខ្លួននឹងហើយកាលណាវាផលិតច្រើនអានឹងគ្រោះថ្នាក់អើយអានឹងផ្នែកក្នុងខ្លួនណោះផ្នែកខាងក្រៅតាំងពីផ្សែងបរិយឃើញទេបរិធានមិនល្អឃើញទេសពលិតផលិត free radical នៅក្នុងខ្យល់ហើយយើងមិនស្រូបតាមផ្លូវដង្ហើមយើងដកដង្ហើមចូលមកនោះវាមិនចូលក្នុងខ្លួនយើងឃើញទេអោមើលដីទូលីសម្រាំផ្សែងឡានផ្សែងម៉ូតូបាទអាសក់បែបយ៉ាងកន្លែងរស់នៅមិនមានខ្យល់បរិសុទ្ធណាទាំងអស់នឹងសុទ្ធតែផលិតហោតាំងពីដុតណាដុតដែកដុតព្រៃដុតស្អីស្អីហ្នឹងការធ្វើអុកស៊ីតកម្មជាមួយនឹងសារធាតុផ្សេងផ្សេងសុទ្ធតែបង្កើតពពួក free radical ទាំងអស់បាទសុទ្ធបង្កើតពពួក free radical ទាំងអស់ហើយ free radical ហ្នឹងដូចបានលើកឡើងតដែលអញ្ចឹងតើកាលណាវាចូលក្នុងខ្លួនយើងច្រើនអានឹងហើយដែលជាមូលហេតុនាំឲ្យយើងមានជំងឺរ៉ាំរ៉ៃមិនឈប់មិនឈរនោះសុខភាពយើងមិនល្អនោះអ្នកខ្លះរហូតទៅដល់កើតជំងឺធ្ងន់ធ្ងរដូចជាមហារីកអីជាដើមឡាក់បាទអានឹងដោយសារអីដោយសារ free radical ហ្នឹងវាច្រើនពេកណាបាទអញ្ចឹងបងបងប្អូនយល់ពីថ្ងៃហ្នឹងទៅអានឹងរៀងចំណេះដឹងរៀងជ្រៅបាទរៀងជ្រៅព្រោះអានេះវាជាចំណេះដឹងមួយដែលវាតកតងនឹងបច្ចេកទេសបន្តិចប៉ុន្តែព្យាយាមយល់ព្យាយាមស្ដាប់បាទអញ្ចឹងនឹងបងបងប្អូនណាអាចយល់បាននៅពេលដែល free radical នេះមានចំនួនច្រើនពួកវានឹងណែគេណានៅពេលដែល free radical នឹងវាមានចំនួនច្រើនពេកនៅក្នុងខ្លួនយើងពួកវានឹងបំផ្លាញកោសិកានាំឲ្យខូចមុខងារកោសិកាណែគេណាបាទ
តកាលណាក៏កាលណាអាមុខអាហ្វ្រីរ៉ាឌីកាល់ក្នុងខ្លួនច្រើនពេកណាវាបំផ្លាញកោសិកានាំឲ្យខូចមុខងារកោសិកាអូទី2វាធ្វើឲ្យយឺតយ៉ាវដល់ការសម្យោគបាននេះថាការសម្យោគរបស់យើងហ្នឹងវាអត់ប្រកែវា slow ឃើញទេនៅពេលដែលមានអាហ្វ្រីរ៉ាឌីកាល់ច្រើនពេកណាព្រោះអាហ្វ្រីរ៉ាឌីកាល់ហ្នឹងវាទៅវាយប្រហារកោសិកានីមួយៗវិញណាបាទហើយទី3នាំឲ្យមុខងារសរីរាង្គចុះខ្សោយបាទធ្វើឲ្យសរីរាង្គមួយមួយខ្សោយថ្លើមខ្សោយសួតខ្សោយបេះដូងខ្សោយកាពះខ្សោយស្អីខ្សោយសពបែបយ៉ាងនិយាយចំទៅព្រោះសាច់ឈាមសរីរាង្គទាំងអស់ស្អាប់ផលិតឡើងកោសិកាហើយតើកោសិកាខ្សោយអាស្អីស្អីក៏ខ្សោយដែរហ្នឹងវាមិនមែនសរីរាង្គខ្លាំងឲ្យកោសិការបស់សរីរាង្គនោះខ្សោយមែនទេព្រោះអាសរីរាង្គជាអ្នកបង្កើតឡើងដោយកោសិកាតើបាទអញ្ចឹងវាទៅទាំងអស់នឹងឯងទាំងបើយើងនិយាយថាថ្លើមខ្សោយកោសិការបស់ថ្លើមខ្សោយបើយើងនិយាយថាសួតខ្សោយអាហ្នឹងក៏កោសិការបស់សួតខ្សោយព្រោះអាសួតហ្នឹងវាផលិតដោយកោសិកាតាឃើញទេបាទហើយបកឲ្យជំងឺច្រើនណាស់ជាង170ជំងឺនឹងតាមអ្នកឯកទេសផ្នែកខាងសុខភាពនឹងរកឃើញណាបាទអញ្ចឹងស្ដាប់ឲ្យតាន់ទៅបងប្អូនថាបើពេលណាដែលពពួក free radical នេះមានចំនួនច្រើនក្នុងខ្លួនហើយពួកវានឹងធ្វើឲ្យបំផ្លាញកោសិកានាំឲ្យខូចមុខងារកោសិកាអីទេបាទធ្វើឲ្យយឺតយ៉ាវដល់ប្រព័ន្ធសម្យោគនាំឲ្យមុខងារសរីរាង្គចុះខ្សោយហើយបង្កើតជំងឺឲ្យរាប់រយជំងឺយល់ទេបាទនឹងមើលរូបនេះបន្តិចនេះកោសិកាល្អកោសិកាដែលមិនប៉ះពាល់ជាមួយមេរោគសរីហើយអាខាងនេះកោសិកាដែលប៉ះពាល់ជាមួយមេរោគសរីបងប្អូនមើលណាបាទនេះកោសិកាប៉ះពាល់ជាមួយមេរោគសរីណាដល់ពេលប៉ះយូរទៅវាខូចអាកោសិកាហ្នឹងតែម្ដងកោសិកាហ្នឹងគឺលែងល្អទៀតហើយព្រោះវាត្រូវរងគ្រោះដោយពពួកអា free radical វាវាយប្រហារកោសិកាហ្នឹងអញ្ចឹងកោសិកាលែងថ្លោសលែងថ្លាលែងល្អទៀតហើយវាទៅជាខូចហើយសរីរាង្គទាំងអស់វាពឹងទៅលើកោសិកានឹងតើបងប្អូនតើកាលណាកោសិកាវាខូចអាសរីរាង្គក៏វាខូចដែរដូចខ្ញុំបានលើកឡើងវិញអញ្ចឹងសរីរាង្គវាជាការប្រជុំនៅកោសិកាហើយកោសិកាខូចមានអីវានៅទៀតស្អីស្អីក៏ខូចដែរហ្នឹងឃើញទេជាទូទៅណាអញ្ចឹងយល់ទៅហ្នឹងបាទតើត្រូវកំចាត់មេរោគសរីដោយរបៀបណាឥឡូវចូលដល់ថាមើលឥឡូវអាមេរោគសរីហ្នឹងឯងដែលជាមេហេតុនាំឲ្យបំផ្លាញកោសិកាឥឡូវត្រូវកំចាត់វាដោយរបៀបណាបាទការកំចាត់មេរោគសរីនោះគឺយើងត្រូវមានពាក្យពេចន៍ថា cell detox cell detox បកប្រែខ្មែរថាបណ្ដេញជាតិពុលពីកោសិកាឃើញទេបាទបណ្ដេញជាតិពុលកោសិកាបណ្ដេញជាតិពុលកោសិកាហ្នឹងគឺយើងត្រូវរោអវ័យដែលមានតួនាទីបណ្ដេញជាតិពុលពីកោសិកាហ្នឹងហើយការបណ្ដេញជាតិពុលពីកោសិកាហ្នឹងវាជួយឲ្យវាជួយកាត់បន្ថយដល់ពួកមេរោគសរីដែលបង្កគ្រោះថ្នាក់ហ្នឹងឃើញទេបាទការបណ្ដេញជាតិពុលពីកោសិកាហ្នឹងវាជួយកាត់បន្ថយពួកមេរោគសរីកុំឲ្យអាមេរោគសរីឧបមាថាវាមាន100ឧទាហរណ៍ណាដែលវាវាយកោសិកាចឹងយើងអាចវាយវាចេញអាចកំចាត់វាចោលទុកវាត្រឹមតែ 4-5% បានហើយ 95% ត្រូវរីមូវវាចោលដើម្បីកុំឲ្យវាបំផ្លាញកោសិកាយើងណាតែបើថាវារីមូវអស់មកវាមិនអស់ទេអាហ្នឹងហ៎
វាត្រូវតែកើតមកប្រចាំថ្ងៃអញ្ចឹងតែម្ដងណាកើតពីក្នុងខ្លួនយើងផងហើយកើតពីខាងក្រៅផងណាប៉ុន្តែសំខាន់បំផុតអានៅក្នុងខ្លួននោះដែរវាបំផ្លាញយើងនោះអញ្ចឹងយើងត្រូវមានវិធីសាស្ត្រក្នុងការកម្ចាត់វាចេញដែលគេប្រើពាក្យថា detox ឬក៏ antioxidant បាទការបណ្ដេញជាតិពុលការបណ្ដេញជាតិពុលនឹងរស្អីដែលមានទូនីតិក្នុងការបណ្ដេញជាតិពុលនឹងចេញពីកោសិកាការបណ្ដេញជាតិពុលនឹងវាជួយឲ្យមេរោគសរីនឹងមិនសកម្មបាទជួយឲ្យមេរោគសរីនឹងថយចុះនឹងនៃអញ្ចឹងណាបាទអញ្ចឹងហើយបានយើងត្រូវរមធ្យោបាយណារមធ្យោបាយវិធីសាស្ត្រធ្វើយ៉ាងណាកុំឲ្យមេរោគសរីនឹងវាបំផ្លាញកោសិការបស់យើងណាអានឹងនៃឲ្យយល់ណាបាទឥឡូវយើងមើលគំរូបន្តិចបាទមើលគំរូពីផ្លែប៉មបាទផ្លែប៉មដែលឧទាហរណ៍ថាមួយខាងនេះមួយខាងល្អនេះគេរក្សាទុកដោយមិនឲ្យប៉ះពាល់ជាមួយនឹងពពួកមេរោគសរីកាលណាប៉ះពាល់ជាមួយពួកមេរោគសរីវាធ្វើអុកស៊ីតកម្មជាមួយគ្នាវាបំផ្លាញឲ្យវាខូចគុណភាពចំណែកមួយខាងនេះទុកចោលឲ្យត្រូវនឹងខ្យល់ឃើញទេមួយខាងនេះគេទុកចោលឲ្យត្រូវនឹងខ្យល់កាលណាត្រូវនឹងខ្យល់វាប៉ះជាមួយនឹងមេរោគសរីហើយពីព្រោះអាមេរោគសរីវានៅក្នុងខ្យល់ណាបាទខ្យល់យើងរាល់ថ្ងៃហ្នឹងពោពេញតដោយពពួក free radical ហើយបាទអញ្ចឹងកាលណាយើងទុកចោលនៅក្នុងខ្យល់ឲ្យវាប៉ះពាល់ជាមួយនឹងយើងហៅថាប៉ះខ្យល់អញ្ចឹងតាមពិតប៉ះខ្យល់ប៉ះមេរោគសរីព្រោះមេរោគសរីវាហើពេញមេឃបាទវាហើពេញមេឃណាហើពេញខ្យល់យើងរាល់ថ្ងៃដើរបុកវាថ្ងៃជុំចូលទេបាទអញ្ចឹងកាលណាទុកអញ្ចឹងទៅគឺថាវាខូចគុណភាពវាស្វិតវាសពូនអស់គេណាបាទហើយផ្លែប៉មមួយខាងទៀតនេះគេបានបញ្ជាក់ថារក្សាវាមិនឲ្យប៉ះពាល់កាលណារក្សាវាមិនឲ្យប៉ះពាល់អញ្ចឹងវានៅគុណភាពល្អណែអានេះចង់ពន្យល់ឲ្យបានយល់អញ្ចឹងគឺវិធីសាស្ត្រដើម្បីកម្ចាត់មេរោគសរីហ្នឹងគឺត្រូវប្រើពាក្យថា cell detox ណែ cell detox គឺការបណ្ដេញជាតិពុលពីកោសិកាណែនេះអញ្ចឹងណាបាទឥឡូវបងៗបងៗមើលបន្តទៀតThe most powerful cell detox is hydrogen water. ឥឡូវចូលឡាឃើញទេ?បាទថាវិធីសាស្ត្របណ្ដេញជាតិពុលពីកោសិកាដ៏ខ្លាំងជាងគេបំផុតក្នុងលោកគឺទឹក hydrogen ណែទឹក hydrogen ណែទឹក hydrogen នេះគេរកឃើញថាជាមធ្យោបាយនៅក្នុងការបណ្ដេញជាតិពុលនៅក្នុងការជំរុះចោលពពួកកោសិកាពពួក free radical នៃគ្រោះថ្នាក់បាទទឹក hydrogen នឹងឯងណាដែលជាទឹកជួយនៅក្នុងការកម្ចាត់ពពួកមេរោគសរីចេញពីរាងកាយឬក៏ថាវាមិនអោយគ្រោះថ្នាក់ណាបាទហ្នឹងគឺខ្លាំងជាងអ្វីៗទាំងអស់ធម្មតាការបណ្ដេញជាតិពុលមានវិធីច្រើនយ៉ាងប៉ុន្តែវិធីដែលខ្លាំងហើយវិធីដែលស៊ីជំរុះណែនៅទៅដល់កោសិកានោះគឺវិធីប្រើប្រាស់ទឹក hydrogen ណាបាទឥឡូវចូលទៅដល់សាច់រឿងនេះឥឡូវយើងនិយាយទឹក hydrogen ណាបើយល់ពីទឹកទៀតហើយអញ្ចឹងទឹក hydrogen បងបងប្អូនប្អូនប្រហែលជាមិនធ្លាប់ឮពាក្យថាទឹក hydrogen ទេធ្លាប់ឮទឹកហ្នឹងប៉ុន្តែទឹក hydrogen ប្រហែលជាអាចអត់ឮណាអញ្ចឹងឥឡូវយល់ពីទឹក hydrogen ណាបាទឥឡូវយើងនិយាយពីទឹកសិនស្គាល់ពីទឹកណាបងបងប្អូនប្អូនដែលធ្លាប់រៀនសូត្រមក
ជាពិសេសផ្នែកគីមីហ្នឹងគឺរៀនពីទឹកបាទទឹកអ្វីដែលហៅថាទឹកណាអញ្ចឹងទឹកហ្នឹងគឺជាលបាយណាគឺជាលបាយបាទដែលវាលាយចូលគ្នាវាបង្កើតឡើងចូលគ្នារវាងអ៊ីដ្រូសែន2ហើយនឹងអុកស៊ីសែន1ឯហ្នឹងអាហ្នឹងទឹករូបមន្តទឹកគឺអញ្ចឹងបានន័យថាទឹកហ្នឹងវាជាលបាយដែលកើតចេញពីការដែលវាបញ្ចូលគ្នាណារវាងអ៊ីដ្រូសែន2ហើយនឹងអុកស៊ីសែន1ហ្នឹងរូបមន្តទឹកណាបងបងប្អូនស្គាល់ទឹកយើងផឹកហ្នឹងណាបាទដែលផ្នែកគីមីវិទ្យាគេសិក្សាស្រាវជ្រាវទៅថាហ្នឹងគឺជាលបាយណាលបាយរបស់អ៊ីដ្រូសែនហើយនឹងរបស់អុកស៊ីសែនប៉ុន្តែរូបមន្តវាមានម៉ូលេគុល3ណាទឹកហ្នឹងអ៊ីដ្រូសែន2ទៅម៉ូលេគុល2ទៅហើយចំណែកអុកស៊ីសែនម៉ូលេគុល1បានទៅជាទឹកណាទឹកយើងផឹករាល់ថ្ងៃនេះគឺវាកើតឡើងដោយសារអញ្ចឹងណាអញ្ចឹងភាសាថាទឹកទឹកហ្នឹងគឺបង្កើតដោយណាអ៊ីដ្រូសែនហើយនឹងអុកស៊ីសែនណាអញ្ចឹងបានបញ្យលជូនអ្នកតាក់តងទៅនឹងហៅថាទឹកអ៊ីដ្រូសែនហ្នឹងមិនបានទឹកអ៊ីដ្រូសែនចុះអាទឹកអ៊ីដ្រូសែនហ្នឹងអត់មានអុកស៊ីសែនទេមានមែនអត់ទេបាទព្រោះទឹកវាដាច់ខាត់ត្រូវតែមានអុកស៊ីសែនចូលហើយបានបង្កើតទៅជាទឹកបានប៉ុន្តែចុះស្អីទៅហៅថាទឹកអ៊ីដ្រូសែនណាទឹកអ៊ីដ្រូសែននេះมันសំខាន់มันសំដៅទៅលើថាអូទឹកហ្នឹងអត់មានអុកស៊ីសែនទេអត់មែនទេបាទអាអ៊ីដ្រូសែនហើយនឹងអុកស៊ីសែនហ្នឹងជាឧស្ម័នតាបាទអានេះជាឧស្ម័នពីរហ្នឹងដូចគ្នាអញ្ចឹងជាឧស្ម័នអុកស៊ីសែនក៏ជាឧស្ម័នក៏យើងដកដង្ហើមចូលហ៎អអ៊ីដ្រូសែនក៏ជាឧស្ម័នដែរឃើញទេប៉ុន្តែនៅពេលដែលវាលបាយចូលគ្នាហើយវានៅក្នុងសេចក្ដីតណ្ហភាពណាមួយនោះគឺវាចាប់ដើមបង្កើតទៅជាទឹកណាបាទអានឹងចង់បញ្យលជូនអញ្ចឹងណាអូខេឥឡូវយល់ត្រួសត្រាសប៉ុណ្ណឹងឥឡូវសូមបញ្ជាក់ទៀតណាតើអ្វីជាទឹកអ៊ីដ្រូសែនអញ្ចឹងទឹកហ្នឹងមានអ៊ីដ្រូសែនហើយមានអុកស៊ីសែនប៉ុន្តែឥឡូវយើងនិយាយពីរឿងទឹកអ៊ីដ្រូសែនតើអ្វីជាទឹកអ៊ីដ្រូសែនទឹកអ៊ីដ្រូសែនគឺជាទឹកដែលមានកម្រិតឧស្ម័នអ៊ីដ្រូសែនច្រើនជាងធម្មតាណាអញ្ចឹងទឹកអ៊ីដ្រូសែនហ្នឹងគឺទឹកដែលមានឧស្ម័នអ៊ីដ្រូសែនហ្នឹងច្រើនជាងធម្មតាធម្មតាមិញយើងនិយាយពីរឿងទឹកណាទឹកវាមានរូបមន្តវាបង្កើតពីអ៊ីដ្រូសែនផងបង្កើតពីអុកស៊ីសែនផងប៉ុន្តែបើនិយាយពីទឹកអ៊ីដ្រូសែនណាគឺសំដៅទៅលើទឹកណាដែលវាមានឧស្ម័នអ៊ីដ្រូសែនហ្នឹងច្រើនជាងធម្មតាឧបមាថាឥឡូវទឹកធម្មតាវាមានឧស្ម័នអ៊ីដ្រូសែនកម្រិតវាប៉ុណ្ណេះឧទាហរណ៍ណាបាទកម្រិតវាប្រមាណអញ្ចឹងទៅតាមការវាស់របស់គេណាឧទាហរណ៍ថា100ឧទាហរណ៍ប៉ុន្តែដល់ពេលគេនិយាយពីទឹកអ៊ីដ្រូសែនកម្រិតទឹកអ៊ីដ្រូសែនគឺសំដៅទៅលើទឹកដែលមានកម្រិតអ៊ីដ្រូសែនហ្នឹងឡើងទៅដល់200 300អញ្ចឹងទៅណាតែវាមិនអាចអត់អុកស៊ីសែនបានវាត្រូវតែមានអុកស៊ីសែនដដែលហ្នឹងគ្រាន់តែថាត្រូវតែមានអ៊ីដ្រូសែនហ្នឹងច្រើនហ្នឹងគឺសំដៅថាទឹកអ៊ីដ្រូសែនបើសិនយើងនិយាយពាក្យថាទឹកអ៊ីដ្រូសែនហើយវាអត់មានអ៊ីដ្រូសែនអ៊ីដ្រូសែនធម្មតាយើងហៅទឹកធម្មតាហើយតែដោយសារតែវាមានកម្រិតឧស្ម័នដែលរលាយក្នុងទឹកហ្នឹងដែលគេហៅថា diesel hydrogen ណាបើវាច្រើនជាងធម្មតាបាទអញ្ចឹងហើយទៅហៅថាទឹកអ៊ីដ្រូសែនណាអញ្ចឹងអ្វីទៅហៅថាទឹកអ៊ីដ្រូសែនទឹកអ៊ីដ្រូសែនហ្នឹងគឺជាទឹកដែលមានកម្រិតអ៊ីដ្រូសែនហ្នឹងខ្ពស់ជាងធម្មតាណាហ្នឹងនិយាយយល់ណាបាទប
បាទតើអ្វីជាអ៊ីដ្រូសែនហ្នឹងយើងយល់វាឲ្យជ្រៅទៀតណាយល់វាឲ្យច្បាស់ទៀតណាដើម្បីសរុបរួមនឹងអត្តន័យបាទអ៊ីដ្រូសែនគឺជាឧស្ម័នដែលមានម៉ូលេគុលតូចស្រាលបំផុតណាងាយស្រូបចូលទៅក្នុងរាងកាយនិងភ្នាសកោសិកាបាទនឹងអ៊ីដ្រូសែនហ្នឹងគឺអញ្ចឹងអ៊ីដ្រូសែនហ្នឹងជាឧស្ម័នណាហើយមានម៉ូលេគុលវាតូចហើយស្រាលបាទតូចបំផុតនិងស្រាលបំផុតវាងាយស្រូបចូលទៅក្នុងភ្នាសរបស់កោសិកានៃសរីរាង្គរបស់យើងបាទធម្មតាដូចបានលើកឡើងមិញអញ្ចឹងថាយើងវាមានសរីរាង្គបាទអញ្ចឹងសរីរាង្គហ្នឹងវាបង្កើតចេញពីកោសិកាវាមានភ្នាសរបស់វាឃើញទេភ្នាសកោសិកាហ្នឹងអញ្ចឹងអាអ៊ីត្រូសែនវាតូចតែកាលណាវាមានម៉ូលេគុលវាតូចវាងាយស្រូបចូលក្នុងភ្នាសកោសិកាយើងហ្នឹងខ្លាំងអីណាបាទអញ្ចឹងអានឹងអ៊ីត្រូសែនហ្នឹងគឺអញ្ចឹងចង់បញ្យលជូនបងបងប្អូនឲ្យបានជ្រាបណាថាអ៊ីត្រូសែនហ្នឹងគឺជាឧស្ម័នណាដែលមានម៉ូលេគុលតូចបាទសូម្បីតែឧស្ម័នហ្នឹងក៏វាមានម៉ូលេគុលរបស់វាប៉ុន្តែវាតូចណាតូចហើយស្រាលអត់ធ្ងន់ទេបាទអញ្ចឹងហើយវាងាយស្រួលស្រូបចូលទៅក្នុងភ្នាសរបស់កោសិការបស់យើងនឹងអ៊ីត្រូសែនអញ្ចឹងណាបាទអ៊ីត្រូសែនបានលេចឡើងជាថ្នាំឧស្ម័នដល់3ដែលមានឥទ្ធិពលការពារនិងព្យាបាលជំងឺច្រើនប្រភេទមានកម្រិតខ្ពស់ក្នុងការឃើញទេបាទអ៊ីត្រូសែនហ្នឹងគឺបានលេចឡើងល្បីណែបានលេចឡើងល្បីពីមុនអត់ល្បីវាទៅលេចឡើងល្បីជាឧស្ម័នដែលមានឥទ្ធិពលការពារផងព្យាបាលផងណែដែលជួយជំងឺជាច្រើនទី1គឺអ៊ីត្រូសែនហ្នឹងមានតួនាទីក្នុងការគេហៅថា antioxidant បណ្ដេញជាតិពុលអ៊ីត្រូសែនហ្នឹងបាទល្បីអញ្ចឹងណាល្បីទី1វាបណ្ដេញជាតិពុលទី2វា anti aging ប្រឆាំងនឹងវ័យចាស់ជរាបានន័យថារក្សាឲ្យក្មេងជាងវ័យណាហើយទី3នោះគឺថាវាប្រឆាំងទៅនឹង anti inflammation inflammation anti inflammation ប្រឆាំងរលាកហើយទី4នោះគឺ anti allergy ប្រឆាំងនឹងអាឡែកហ្ស៊ីបាទតាមអ្វីដែលជាភាពល្បីរបស់អ៊ីត្រូសែនហ្នឹងគឺវាជួយចឹងឯងណាអាហ្នឹងគឺការលេចធ្លោរបស់ឧស្ម័នអ៊ីត្រូសែនហ្នឹងវាជួយទៅដល់សុខភាពណាដោយការពៀផងព្យាបាលផងណាអាហ្នឹងគឺខាងវិទ្យាសាស្ត្រគេសិក្សាស្រាវជ្រាវឃើញដែលវាមានតួនាទីជាភ្នាក់ងារបណ្ដេញជាតិពុលខ្លាំងបំផុតភ្នាក់ងារប្រឆាំងទៅនឹងវ័យចាស់ជរាបាទនេះអត់ងាយចាស់ហើយភ្នាក់ងារប្រឆាំងនឹងការរលាកហើយភ្នាក់ងារប្រឆាំងនឹងអាឡែកហ្ស៊ីណែឃើញទេបាទបងបងប្អូនប្អូនយល់ពីថ្ងៃហ្នឹងទៅអ៊ីត្រូសែនហ្នឹងសំខាន់ណាស់បាទសំខាន់ណាស់ណែអញ្ចឹងហើយបានឥឡូវវិលចូលប្រវត្តិយើងវិញហ៎និយាយពីរឿងទឹកហ៎បាទទឹកល្បីគេហៅថាទឹកប្រវត្តិទឹកមុនព្យាបាលជំងឺក្នុងពិភពលោកនោះគឺមាននៅប្រទេសអាល្លឺម៉ង់បាទតំបន់មួយហៅថាតំបន់ Nordenau គេរកឃើញទឹកណានៅតំបន់នោះគឺនៅឆ្នាំ1992បាទនឹងគេរកឃើញទឹកដែលចេញពីដងរ៉ែកន្លែងគេយករ៉ែហ្នឹងណាបាទទឹកហ្នឹងហើយដែលគេល្បីថាទឹកព្យាបាលជំងឺនោះបាទហើយនៅមិចស៊ីកូ
បាទនៅមិចស៊ីកូនៅតំបន់មួយហៅថាថ្លាតកូទេនៅឆ្នាំ1991ណានៅឆ្នាំ1991ហ្នឹងគេរកឃើញទឹកហ្នឹងហើយប្រជាជនហ្នឹងគឺថាអូផ្អើលភ្លុកទឹកភ្លុកដីបាទទៅយកទឹកមកព្យាបាលហើយនៅជប៉ុនមាននៅតំបន់មួយគេហៅហ៊ីតាថេរីសូយូសយនៅជប៉ុនបាទជប៉ុនដូចមិនសូវល្បីប្រមាណនេះវាល្បីនៅអាឡឺម៉ង់ហើយនៅបារាំងតំបន់មួយហៅថាតំបន់លួដណានៅប្រទេសបារាំងគេរកឃើញឆ្នាំ1850ទឹកហ្នឹងគឺជាទឹកចេញពីភ្នំបារែភ្នំហើយប្រជាជននៅតំបន់នោះគេបានសាងរូបភាពព្រះយេស៊ូគ្រីស្ទបាទព្រោះអ្នកដែលផឹកទឹកហ្នឹងជាពីជំងឺអញ្ចឹងទៅអញ្ចឹងគេគិតថាទឹកហ្នឹងគឺទឹកព្រះប្រទានឲ្យណាអញ្ចឹងគេសាងរូបភាពហើយគេជឿថាព្រះឲ្យហើយទឹកហ្នឹងទឹកវេទមន្តទឹកមន្តរបស់ព្រះហើយអញ្ចឹងទៅណាហើយតំបន់មួយទៀតនៅឥណ្ឌាបាទនៅឥណ្ឌានៅតំបន់មួយគេហៅថាណាដាណានៅឆ្នាំ1992ដែរការរកឃើញឲ្យទឹកហ្នឹងចេញពីដងបាទគេយកទៅផឹកយកទៅងូតវាធ្វើឲ្យជាពីជំងឺគ្រប់ប្រភេទចឹងទៅហើយមានដូចជានៅអូស្ត្រាលីទៀតណាដូចជាមានច្រើនកន្លែងដែរនៅលើពិភពលោកណាបាទអញ្ចឹងប្រជាជននៅតំបន់ហ្នឹងហើយក៏ដូចជាល្បីល្បីតតរហូតតំបន់ឆ្ងាយឆ្ងាយគេមកយកទឹកហ្នឹងអ្នកខ្លះចម្ងាយដីរាប់ពាន់ម៉ឺនគីឡូបាទទៅយកទឹកហ្នឹងមកហូបមកផឹកដើម្បីជាជំងឺហើយមិនមែនអត់ជារជារបស់គេមែនព្រោះល្បីអញ្ចឹងដល់ល្បីអញ្ចឹងមនុស្សទៅហ្នឹងគឺជារបស់គេមែនគេស្រួលខ្លួនរបស់គេអញ្ចឹងទៅអញ្ចឹងហើយចេះតែល្បីតតគ្នាហៅថាទឹកមុនឬក៏ទឹកទេវតាប្រធានឬព្រះប្រធានអញ្ចឹងទៅបាទមានប្រវត្តិបាទនៅក្នុងប្រទេសអាឡឺម៉ង់បាទខ្ញុំលើកប្រវត្តិមួយគឺនៅតំបន់Northern Now ហ្នឹងថានៅឆ្នាំ1992ទឹកចេញពីភ្នំក្នុងដងរ៉ែបាទក្នុងក្រុងតូចមួយនៅប្រទេសអាឡឺម៉ង់ឈ្មោះថា Northern Now ត្រូវបានរកឃើញអាចជួយព្យាបាលជំងឺរបស់មនុស្សជាច្រើនប្រភេទដូចជាទឹកនោមផ្អែមសាច់ដុះក្រពះពោះវៀនលើឈាមឡាក់ហើយប្រជាជនយល់ថាជាទឹកមុនឬក៏ទឹកព្រះប្រទានវេជ្ជបណ្ឌិតជប៉ុនឈ្មោះជួចសេងនៅបានទៅសិក្សាទឹកនៅទីនោះហើយរកឃើញថាទឹកនោះនៅទីនោះគឺសម្បូរទៅដោយឧស្ម័នអ៊ីដ្រូសែនច្រើនជាងទឹកធម្មតាបាទអ្នកចូលបាទចូលទៅក្នុងសាច់រឿងយើងបងបងប្អូនណាបាទតាមពិតទឹកដែលនៅក្នុងតំបន់ទាំងប្រមាណដែលខ្ញុំបាទលើកឡើងនេះតាមពិតវាមិនមែនទឹកព្រះប្រទានទឹកវេទមន្តស្អីទេបាទទឹកធម្មជាតិបាទទឹកល្អទឹកធម្មជាតិដែលចេញពីភ្នំហើយទឹកនោះគឺសម្បូរបាទសម្បូរទៅដោយឧស្ម័នអ៊ីដ្រូសែនច្រើនបាទសម្បូរទៅដោយឧស្ម័នអ៊ីដ្រូសែនច្រើនដែលអ្នកវិទ្យាសាស្ត្រគេទៅសិក្សាស្រាវជ្រាវមើលទៅឃើញថាអូទឹកនេះមិនមែនទឹកវេទមន្តទឹកព្រះប្រទានទឹកទេវតាឲ្យអីណាគ្មានទេទឹកនេះគឺទឹកសម្បូរទៅដោយឧស្ម័នដែលរលាយនៅក្នុងទឹកហ្នឹងមានឧស្ម័នអ៊ីដ្រូសែនច្រើនជាងទឹកយើងផឹកធម្មតាបើទឹកយើងផឹកធម្មតាមាន100អញ្ចឹងទៅអានោះមានច្រើនមាន4 500អីអញ្ចឹងទៅដែលមានឧស្ម័ន
អឺ Itrozen រលាយកាន់តែច្រើននៅក្នុងទឹកហ្នឹងចាំផឹកទៅវាជួយសុខភាពដល់វាជួយសុខភាពវិជាជំងឺគេអ្នកវិទ្យាសាស្ត្រគេរកឃើញអញ្ចឹងបាទគេរកឃើញអញ្ចឹងអញ្ចឹងហើយបានអឺនៅសប្ដងថ្ងៃនេះវិទ្យាសាស្ត្រចេះតែមានវិធីសាស្ត្រនៅក្នុងការកែប្រែទឹកធម្មតាឲ្យទៅជាទឹក Itrozen ហ្នឹងបាទអញ្ចឹងអាទឹក Itrozen ហ្នឹងគឺវាមានតួនាទីប្រឆាំងរលាកណាមានតួនាទីបណ្ដេញជាតិពុលប្រឆាំងរលាកជួយប្រឆាំងនឹងភាពវៃចាស់ជួយប្រឆាំងនឹងអាឡែហ្ស៊ីឃើញទេបាទទឹកហ្នឹងវាលិចឡើងល្បីតាមរយៈការរកឃើញនៅតំបន់អស់ហ្នឹងបាទបើសិនថាវាអត់មានប្រវត្តិអឺទឹកហ្នឹងទេក៏អ្នកជាសម្បានទៅរកឃើញដែរប៉ុន្តែដោយសារអ្នកស្រុកអ្នកភូមិគេប្រើទឹកហ្នឹងទៅគេជាពីជំងឺតែកាលហ្នឹងគេជាពីជំងឺទៅគេក៏ល្បីអ្នកជាសាស្ត្រទៅរកមើលអ่ะតែមិនបានទឹកហ្នឹងវាជាទឹកទេវតាប្រទានទឹកព្យាបាលជំងឺណារហូតមកដល់សម័យបច្ចុប្បន្ននេះគឺថាអ្នកជាសាស្ត្រព្យាយាមស្វែងរកមធ្យោបាយនៅក្នុងការកែប្រែទឹកព្រោះយើងវាមិនងាយទៅអឺដងទឹកនឹងមកប្រើទេហើយដងវាមិនទាន់ចេញទេព្រោះមនុស្សវាច្រើននៅលើពិភពលោកនោះហើយអ្នកខ្លះនៅតំបន់ឆ្ងាយឆ្ងាយដែលអត់មានទៅដងទៅម៉េចតែគេនៅចិត្តនឹងចិត្តទៅបាទហើយអ្នកនៅឆ្ងាយពីនឹងមិនងាយណាឃើញទេនៅប្រទេសមួយផ្សេងបាទអញ្ចឹងសប្ដងថ្ងៃនេះគឺថាយើងបានទឹកនឹងនេះឥឡូវយើងចូលទៅមើលផ្នែកវិទ្យាសាស្ត្រសិក្សាស្រាវជ្រាវទៅលើណា Itrozen នឹងបាទមានអត្ថបទវិទ្យាសាស្ត្រដែលគេបានសិក្សារហូតទៅដល់3000អត្ថបទទៅលើ Itrozen ណាការសិក្សាទៅលើមនុស្សណាស្ដីអំពី Itrozen ហ្នឹងជាង200អត្ថបទបាទហើយអត្ថបទតាក់ទងទៅនឹងជំងឺដែលនិយាយអំពីឥទ្ធិពលរបស់ Itrozen ជួយជំងឺហ្នឹងមាន200អត្ថបទឃើញទេមានច្រើនណាស់បាទមានច្រើនណាស់នឹងស្រាវជ្រាវទៅបងប្អូនបងប្អូនអាចឃើញហើយបាទហើយ Itrozen នឹងមានម៉ូលេគុលរបស់វាហ្នឹងដែលជួយណាដែលជាឧស្ម័នព្យាបាលនឹងការពារជំងឺឆ្លប់បែបយ៉ាងទាំងអស់បាទអាហ្នឹងគឺខាង National Library of Medicine បាទដែលគេបានសិក្សាស្រាវជ្រាវហើយបោះពុម្ពផ្សាយនៅឆ្នាំ2017ខែថ្ងៃទី21ខែ9ឆ្នាំ2017ដែលបញ្ជាក់ថាម៉ូលេគុលរបស់ Itrozen នឹងជួយណាជាឧស្ម័នព្យាបាលនឹងការពារជំងឺជាច្រើនប្រភេទបាទអញ្ចឹងក្នុងសង្ខេបខ្លីៗណាដើម្បីឲ្យបងប្អូនដឹងណាអញ្ចឹងប្រវត្តិទឹកដែលហៅអ្នកស្រុកថាទឹកវេទមន្តទឹកព្យាបាលជំងឺនឹងតាមពិតទឹកនឹងគឺសម្បូរទៅដោយឧស្ម័ន Itrozen ណាបាទអឺហើយគេសិក្សាស្រាវជ្រាវរកឃើញល្អល្អច្រើនណាអឺឧស្ម័ន Itrozen នឹងទី1វាមានសុវត្ថិភាពបាទវាមានសុវត្ថិភាពគ្មានពណ៌គ្មានក្លិនហើយគ្មានឥទ្ធិពលបន្ទាប់បន្សំទេអត់មានទេណាមិនដូចថ្នាំពេទ្យយើងផឹកទៅវាមានឥទ្ធិពលបន្ទាប់បន្សំនេះអត់ទេណាហើយត្រូវបានទទួលស្គាល់នៅក្នុងប្រទេសចិននៅប្រទេសជប៉ុនសហរដ្ឋអាមេរិកនិងអឺរ៉ុបណា Itrozen ហ្នឹងណាបាទ Itrozen គេទទួលស្គាល់ច្រើនប្រទេសបាទថាវាជាឧស្ម័នព្យាបាលជំងឺហ្នឹងបាទហើយវាជ្រៀតចូលក្នុងកោសិកាហ្នឹងបានលឿនបាទវាមានម៉ូលេគុលតូចបំផុតក្នុងសកលលោកបានន័យថាអត់មានអីតូចជាង Itrozen ណា Itrozen តូចខ្លាំងមែនទែនអាម៉ូលេគុលរបស់វាណាដល់អញ្ចឹងទៅវាអាចជ្រៀតចូលទៅក្នុងឈាមក្នុងភ្នាសកោសិកាហើយនឹងរបាំងខួរក្បាល
ណាធម្មតាគូក្បាលមានរបាំងអញ្ចឹងពិបាកនឹងចូលទៅអញ្ចឹងកាលណាមានអ៊ីទ្រូសែនច្រើនវាចូលទៅបានឃើញទេបាទអូវាជាជំរឿនល្អងាយស្រួលក្នុងការប្រើប្រាស់ព្រោះជាទឹកអូជាភ្នាក់ងារជំរឿនល្អបំផុតក្នុងការបណ្ដេញជាតិពុលពីកោសិកាឃើញទេវាងាយក្នុងការបណ្ដេញជាតិពុលពីកោសិកាព្រោះអាការបណ្ដេញជាតិពុលពីកោសិកានឹងពិបាកព្រោះកោសិកាវាតូចវាពិបាកនឹងមានស្អីចូលទៅដល់ណាបាទដល់អញ្ចឹងអាអុកស៊ីហ្សែននឹងងាយស្រួលចូលទៅដល់ណាហើយល្អទៀតត្រង់ថាវាមានប្រតិកម្មតែជាមួយនឹងមេរោគសរីគ្រោះថ្នាក់ប៉ុណ្ណោះគឺមេរោគសរីដែលគ្រោះថ្នាក់ខ្លាំងជាងគេហ្នឹងឈ្មោះហៅថា Hydroxyl Radical ដែលមាននិមិត្តរូបនិមិត្តសញ្ញា OH ណាអា Hydroxyl Radical នេះអាហ្នឹងមេរោគសរីប្រភេទហ្នឹងអូអាហ្នឹងខ្លាំងជាងគេគ្រោះថ្នាក់បាទគ្រោះថ្នាក់ខ្លាំងអាហ្នឹងប៉ុន្តែអ៊ីទ្រូសែនហ្នឹងគឺថាវាល្អត្រង់ថាវាទៅបន្សាបអាហ្នឹងបាទអាមេរោគសេរីឈ្មោះថា Hydroxyl Radical ហ្នឹងវាគ្រោះថ្នាក់ហើយអាទឹកអុកស៊ីសែនហ្នឹងអាឧស្ម័នអុកស៊ីសែនហ្នឹងបាទវាមានប្រតិកម្មជាមួយអាហ្នឹងកាលណាចូលទៅក្នុងខ្លួនទៅវាចម្រាស់ចោលទាំងអស់បាទចម្រាស់ចោលអាពួក Hydroxyl Radical ហ្នឹងទាំងអស់អញ្ចឹងហើយបានគេបកប្រែន័យថាវាជួយព្យាបាលជំងឺព្រោះយើងឈឺដោយសារតែនៅពពួក free radical មេរោគសេរីហើយជាពិសេសមេរោគសេរីឈ្មោះថា Hydroxyl ហ្នឹងអានឹងគ្រោះថ្នាក់ជាងគេណាអញ្ចឹងនេះគឺជាផ្នែកខាងវិទ្យាសាស្ត្រដែលគេសិក្សាស្រាវជ្រាវមកដោយសង្ខេបណាបងបងប្អូនណាបាទ Hydrogen water selective antioxidant ឃើញទេថាទឹកអុកស៊ីហ្សែនគឺជាជំរឿនក្នុងការបណ្ដេញជាតិពុលដ៏ល្អបំផុតបាទអានឹងគឺបណ្ដេញជាតិពុលខ្លាំងណាស់អាទឹកអ៊ីទ្រូសែនហ្នឹងបងប្អូនណាយល់ពីហ្នឹងទៅឃើញទេកាលណាផឹកទៅអាមានអាពួក free radical ជាពិសេសអា Hydroxyl radical ក្នុងខ្លួនទាំងប្រមាណហ្នឹងគឺថាវាអត់អាចធ្វើសកម្មភាពបានទេណាឥឡូវយើងស្ដាប់មើលនេះ Hydroxyl radical គឺជាមេរោគសេរីដែលខ្លាំងបំផុតនិងគ្រោះថ្នាក់បំផុតសម្រាប់កោសិការបស់មនុស្សប៉ុន្តែនៅពេលប្រឈមមុខទៅនឹងអ៊ីទ្រូសែនពួកវាប្រែទៅជាគ្មានគ្រោះថ្នាក់ទៅវិញឃើញទេបាទ Hydroxyl radical are the strongest and most harmful free radical to human cells but when exposed to hydrogen water they become less harmful ឃើញទេតែពពុះ Hydroxyl radical ហ្នឹងគឺជាគេហៅថាពួកមេរោគសរីដែលខ្លាំងហើយគ្រោះថ្នាក់បំផុតចំពោះកោសិការបស់មនុស្សប៉ុន្តែនៅពេលដែលប្រឈមនៅប៉ះជាមួយនឹងអាទឹកអ៊ីទ្រូសែនហ្នឹងអាពួកមេរោគសរីហ្នឹងคลายទៅជាពួករ៉ាឌីកាល់ដែលលែងគ្រោះថ្នាក់ហើយណាអានេះហើយដែលជួយឲ្យយើងឈឺជាពីជំងឺនោះបាទអញ្ចឹងនឹងខាងវិទ្យាសាស្ត្រគេចេះតែរកឃើញណាបងបងបងប្អូនឲ្យបានយល់អញ្ចឹងទឹកដែលអាគេហៅទឹកមុនហ្នឹងវាទឹកសបោអាអុកស៊ីសែនផងឯងបាទឥឡូវយើងមើលការសិក្សាស្រាវជ្រាវជាច្រើនទៀតណាអ៊ីទ្រូសែនគឺជាភ្នាក់ងារបណ្ដេញជាតិពុលដ៏ខ្លាំងបំផុតដែលជួយធ្វើឲ្យអសកម្មដល់មេរោគសរីដែលបំផ្លាញកោសិការបស់មនុស្សឃើញទេបាទអ៊ីទ្រូសែនហ្នឹងភ្នាក់ងារបណ្ដេញជាតិពុលធ្វើឲ្យអសកម្មដល់មេរោគសរីអូមានការស្រាវជ្រាវជាច្រើនបានបង្ហាញថាអ៊ីទ្រូសែនមានឥទ្ធិពលយ៉ាងអស្ចារ្យក្នុងការបណ្ដេញជាតិពុលប្រឆាំងវិលចាស់ប្រឆាំងរលាកនិងប្រឆាំងអាឡែស៊ីឃើញទេ
បាទមានឯកសារគេច្រើនណាឯកសារបង្ហាញភ័ស្តុតាងហ្នឹងគឺថាមានរហូតទៅដល់1600ច្រើនជាង1600ឯកសារវិទ្យាសាស្ត្របាទហើយឯកសារបោះពុំផ្សាយ750ឯកសារហើយលទ្ធផលផ្នែកពេទ្យហ្នឹងបង្ហាញមានឯកសាររហូតដល់50ណា50លទ្ធផលហ្នឹងបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនឲ្យបានជ្រាបថាទឹកអុកស៊ីទឹកអ៊ីដ្រូសែនគឺជាទឹកដែលសម្បូរទៅដោយអ៊ីដ្រូសែនហើយអាអ៊ីដ្រូសែនហ្នឹងវាមានឥទ្ធិពលល្អអញ្ចឹងសម្រាប់សុខភាពបាទឥឡូវយើងមើលការប្រៀបធៀបតម្លៃនៃការបណ្ដឹងជាតិពុលបាទតម្លៃនៃការបណ្ដឹងជាតិពុលឬកម្រិតនៃការបណ្ដឹងជាតិពុលបាទអាទឹកអុកស៊ីសែនហ្នឹងទឹកអ៊ីដ្រូសែនហ្នឹងកម្រិតនៃការបណ្ដឹងជាតិពុលរបស់វាក្នុង1លីត្រហ្នឹងអា1លីត្រកន្លះហ្នឹងស្មើទៅនឹងបន្លែរាប់រយមុខឥឡូវយើងក៏លេខមើលការសិក្សាស្រាវជ្រាវ1លីត្រកន្លះនៃទឹកអ៊ីដ្រូសែនដែលយើងផឹកទឹកអ៊ីដ្រូសែនមិនមែនទឹកធម្មតាយើងទេណាអាទឹកដែលសម្បូរទៅដោយឧស្ម័នអ៊ីដ្រូសែនហ្នឹងវាស្មើនឹងកម្រិតបណ្ដឹងជាតិពុល2ជេករហូតដល់756ផ្លែបានន័យថាបើយើងហូបជេក756ផ្លែដែលមានតួនាទីបណ្ដឹងជាតិពុលពីរាងកាយយើងស្មើទឹកអុកស៊ីសែនតាមលីត្រកន្លះហើយណាទៅហូបជេកបានប៉ុណ្ណឹងអោបើនិយាយផ្លែប៉ោមវិញយើងត្រូវហូប516ផ្លែដែលមានកម្លាំងបណ្ដឹងជាតិពុលពីក្នុងខ្លួនហ្នឹងស្មើទឹកអុកស៊ីសែនទឹកអ៊ីដ្រូសែន1លីត្រកន្លះអោបើការ៉ុតវិញ38ផ្លែហើយបើពពួកហៅថាស្ពីណាត់ហ្នឹងគឺ45ដុំណាបើល្ពៅហ្នឹងគឺមានល្ពៅ3ល្ពៅ.7បាទ3.7ភាគល្ពៅ3ផ្លែកន្លះជាងនៅយ៉ាង3ផ្លែកន្លះជាងអញ្ចឹងបងប្អូនអាចឃើញពីការសិក្សាពិសោធន៍ទេទឹកអ៊ីដ្រូសែន1លីត្រកន្លះទេបាទស្មើនឹងភ្នាក់ងារបណ្ដឹងជាតិពុលនៃបន្លែធម្មតាបន្លែផ្លែឈើអស់ហ្នឹងសុទ្ធតែមានតួនាទីបណ្ដឹងជាតិពុលហើយដែលយើងហូបហ្នឹងប៉ុន្តែយើងត្រូវទទួលទានច្រើនណាស់ទើបយើងបានណែតម្លៃនៃការបណ្ដឹងជាតិពុលរបស់វាស្មើនឹងទឹកអ៊ីដ្រូសែន1លីត្រកន្លះយើងមើលយើងផឹកតាម1លីត្រកន្លះមានកម្លាំងបណ្ដឹងជាតិពុលស្មើអស់ហ្នឹងអញ្ចឹងនេះគឺជាការស្រាវជ្រាវរកឃើញផ្នែកវិទ្យាសាស្ត្រណាបាទអញ្ចឹងហើយបងបងប្អូនរីករាយជាមួយនឹងការយល់ដឹងពីតម្លៃនៃទឹកអ៊ីដ្រូសែនអស់នេះបាទហើយកំហាប់អ៊ីដ្រូសែនខ្ពស់អាចជួយកែលម្អដល់សុខភាពទូទៅទាំងអស់បាទកាលដែលយើងមានកំហាប់អ៊ីដ្រូសែនក្នុងទឹកផឹកយើងហ្នឹងច្រើនវាជួយទៅដល់ខួរក្បាលវាជួយទៅដល់បេះដូងវាជួយដល់តម្រង់នោមស្បែកសរីរាង្គផ្សេងផ្សេងទៀតជួយទៅដល់សួតដល់ប្រព័ន្ធការពារជួយទៅដល់សរសៃឈាមទៅដល់ភ្នែកទៅដល់ស្លាក់និយាយដោយខ្លីថាមកតួសរីរាង្គមនុស្សយើងនឹងឯងបាទព្រោះសរីរាង្គរបស់យើងវាបង្កើតដោយសារតែកោសិកាហើយអញ្ចឹងកោសិកាវាជួយទាំងអស់នោះឯងព្រោះអ៊ីដ្រូសែនមានប្រកាន់កោសិកាណាណាតើវាប្រសាពពួកមេរោគសរីបាទវាប្រសាពពួកមេរោគសរីហៃដ្រូសិលរ៉ាឌីកាល់នឹងអស់ទៅសរីរាង្គផ្សេងផ្សេងវាដើរអស់ហើយវាមានប្រកាន់
ស្បែកប្រកាន់តម្រង់នោមប្រកាន់សរសៃឈាមប្រកាន់ប្រព័ន្ធការពារឯណាអត់ទេវាសុខភាពបានតែមូលនឹងឯងណាបាទអានឹងចង់បញ្យល់ឲ្យបានជ្រាបអញ្ចឹងណាអញ្ចឹងហើយបានយើងត្រូវផ្ដល់ទឹកអ៊ីដ្រូសែនឲ្យបានច្រើនបំផុតនៅក្នុងរាងកាយរបស់យើងណាបាទឥឡូវនេះចូលសួរសំណួរថាតើយើងទៅរកទឹកអ៊ីដ្រូសែននៅណាបាទចូលទៅដល់ចំណុចហើយអឺការរកទឹកអ៊ីដ្រូសែនអានឹងបើយើងមើលឃើញមិញដល់យើងទៅរកនៅអាឡម៉ង់ទៅរកនៅឥណ្ឌារកនៅមិចស៊ីកូរកនៅបារាំងរកនៅខាងជប៉ុនបាទទៅរកអានោះមិនមានណាប៉ុន្តែឥឡូវនេះយើងអត់ចាំបាច់ទេព្រោះវិទ្យាសាស្ត្រវាចេះតែជឿនលឿនគេចេះតែស្រាវជ្រាវហើយណាបាទមិនបាច់រកទេរកតែធុងទឹកមួយយកទៅប្រើចប់បាទនេះណាធុងទឹកម៉ាក់ហៃដ្រូមីបាទធុងទឹកម៉ាក់ហៃដ្រូមីណាហៃដ្រូមីនេះជាធុងទឹកដែលផលិតអ៊ីដ្រូសែននឹងដោយស្វ័យប្រវត្តិណារបកកំហើញរបស់គេណាបងបងប្អូនណាអញ្ចឹងគឺចង់បានទឹកអ៊ីដ្រូសែនដើម្បីជួយសុខភាពមកក្រុមគ្រួសារមកផ្ទះមកបងមកប្អូនទាំងអស់មកកូនមកចៅទាំងអស់គឺមានធុងទឹកអ៊ីដ្រូសែនមួយទៅណាហើយយើងមិនចាប់ជីយន្តហោះមិនចាំជីយន្តហោះទៅតំបន់ដូដណាវតំបន់ថ្លាកូទេតំបន់លួដឺរបស់ប្រទេសបារាំងបាទតំបន់ណាដាណានៅខាងឥណ្ឌាមិនចាំបាច់ទៅទេបាទឥឡូវនេះយកទឹកនេះណាយកទៅប្រើណាធុងទឹកបាទមកគ្រឿងនេះវាផលិតចេះទៀតណាផលិតទាំងទឹកសុទ្ធស្អាតហើយផលិតទាំងទឹកអុកទីទឹកអ៊ីដ្រូសែនទៀតឃើញទេយើងត្រូវដឹងត្រូវមានការយល់ដឹងឲ្យស៊ីជម្រៅជួនកាលយើងបានទឹកអ៊ីដ្រូសែនប៉ុន្តែទឹកនឹងអត់សូវស្អាតទេវាមានមេរោគវាមានបាក់តេរីណាកុំច្រឡំអាទឹកអត់មានមេរោគទឹកអត់មានបាក់តេរីវាផ្សេងណាជួនកាលវាមានអ៊ីដ្រូសែនច្រើនមែនប៉ុន្តែវាមានមេរោគវាមានបាក់តេរីវាមានកកណាអញ្ចឹងអាមេរោគអាបាក់តេរីអាកកអាកបោអាអាសនិកក្លោអីហ្នឹងអាហ្នឹងវាមានវាបំផ្លាញយើងដែរហ្នឹងវាមិនចាំបាច់តែមេរោគសេរីឯណាបំផ្លាញយើងអាពួកហ្វ្រីរ៉ាឌីកាល់ឯណាអាមេរោគធម្មតាហ្នឹងក៏បំផ្លាញយើងដែរហើយអាពួកកបោពួកកកអាពួកអាសនិកពួកបារតពួកលោហៈធាតអីហ្នឹងក៏បំផ្លាញយើងដែរហ្នឹងណានៅក្នុងទឹកហ្នឹងសបោសឹងអីហ្នឹងណាបងបងប្អូនប៉ុន្តែធុងទឹកហៃដ្រូមីនេះគឺទឹកស្អាត 100% អ្នកគ្មានអវ័យទាំងអស់អ្នកគ្មានមេរោគគ្មានស្អីស្អីទាំងអស់ហើយទឹកនឹងត្រូវបានបង្កើនអ៊ីដ្រូសែនទៀតណាឥឡូវស្វែងយល់ជាមួយធុងទឹកហៃដ្រូមីណាបាទហៃដ្រូមីនេះគឺជាធុងទឹកតែមួយគត់បាទតែមួយគត់ដែលមានប្រព័ន្ធចម្រោះល្អឥតខ្ចោះគឺប្រព័ន្ធ AO ហើយនឹងប្រព័ន្ធអ៊ីដ្រូសែនប្រព័ន្ធបង្កើតអ៊ីដ្រូសែនឃើញទេបាទនៅលើលោកនេះអត់ទាន់មានទេអត់មានបែបហ្នឹងទេបានន័យថាប្រព័ន្ធចម្រោះវាមានទាំង AO ដែលល្អបំផុតហ្នឹងហើយមានទាំងប្រព័ន្ធបង្កើតអ៊ីដ្រូសែនណានេះគឺជាផលិតផលដំបូងគេក្នុងពិភពលោកដែលបានបង្កើតឡើងណាបាទអញ្ចឹងបងបងប្អូនអូនយល់វាឲ្យច្បាស់ណាដើម្បីទទួលបានផលប្រយោជន៍វាឲ្យបានត្រឹមត្រូវណាធុងទឹកហៃដ្រូមីបាទជាម៉ាស៊ីនចម្រោះទឹកបង្កើតអ៊ីដ្រូសែនស្របតាមគោលការណ៍គុណភាពទឹក
IHSA IHSA ជាអាជ្ញាធរត្រួតពិនិត្យគុណភាពទឹកអ៊ីទ្រូសែនណាអញ្ចឹងគឺថាក្រុមហ៊ុនបានបង្កើតបាទប្រព័ន្ធចម្រោះទឹកដែលស្របទៅតាមគោលការណ៍ឃើញទេបាទជាប្រព័ន្ធចម្រោះទឹក AO នឹងបង្កើតអ៊ីទ្រូសែនដំបូងគេដែលបានផ្ដល់ភ្លាមភ្លាមនៅកំហាប់អ៊ីទ្រូសែនខ្ពស់ជាង900PPB បាទធម្មតា900 PPB នេះជាកម្រិតស្តង់ដាណាកម្រិតស្តង់ដាប៉ុន្តែម៉ាស៊ីនចម្រោះ Hydromy បង្កើតអ៊ីទ្រូសែនដល់ទៅជាង1000ណាគឺ1031តាមពិត1033ឯណោះណា PPB ណាបាទអញ្ចឹងគឺថាកំហាប់អ៊ីទ្រូសែនខ្ពស់មែនទែនណាដែលអ្នកវិទ្យាសាស្ត្រគេបានបង្កើតមកម៉ាស៊ីនទឹកនេះបាទហើយល្អត្រង់ថាវាទឹកស្អាតទៀតបានន័យថាផលិតអ៊ីទ្រូសែនចេញពីទឹកស្អាតទៀតណាវាល្អអញ្ចឹងជួនកាលអ៊ីទ្រូសែនដែរប៉ុន្តែវាទឹកអត់ស្អាតអាទឹកអត់ស្អាតហើយនឹងអាទឹកអ៊ីទ្រូសែនវាមិនដូចគ្នាទេណាបងបងប្អូនណាទឹកអ៊ីទ្រូសែនបានន័យទឹកនឹងមានអ៊ីទ្រូសែនប៉ុន្តែវាជួនកាលវាចេញពីទឹកដែលមិនស្អាតបាទនេះទឹកអ៊ីទ្រូសែនហើយចេញពីទឹកស្អាតទៀតណែវាល្អចេះណាអញ្ចឹងប្រព័ន្ធចម្រោះនឹងតិចទៀតខ្ញុំបាទនឹងធ្វើការបញ្យលបាទផលិតបានអ៊ីទ្រូសែនភ្លាមភ្លាមណាចុចនោះផឹកបានទឹកអ៊ីទ្រូសែនណាផលិតទឹកអ៊ីទ្រូសែនផងនិងផលិតទឹកសុទ្ធពីប្រព័ន្ធ RO ផងឃើញទេវាល្អអញ្ចឹងល្អបានទាំងទ្វេបានន័យថាអាទឹកស្អាតក៏ស្អាតអាបង្កើតអ៊ីទ្រូសែនក៏មានណាពីមុនក្រុមហ៊ុនមានតែទឹក AO ទេទឹកស្អាតទេអត់មានអ៊ីទ្រូសែនប៉ុន្តែដោយសារការសហការជាមួយអ្នកវិទ្យាសាស្ត្រស្រាវជ្រាវមកបង្កើតបានធុងទឹកដែលផលិតអ៊ីទ្រូសែននឹងរួចជាស្រេចទៀតដោយយើងអត់ចាំបាច់ទៅរកនៅខាងអាឡឺម៉ង់ខាងអីទេមិនបាច់ទេបាទនេះតាមការវាស់កម្រិតអ៊ីទ្រូសែន1031នៅ1031នៅវាស់កម្រិតទឹកដែលបានផលិតមកភ្លាមៗហ្នឹងណាហើយយើងធម្មតាតែ900ហ្នឹងគឺថាច្រើនពេកហើយបើទឹកនៅតំបន់នោះអត់បានទេបានប្រហែលជា200ហ្នឹងអាទឹកតំបន់ដែលបានលើកឡើងមិញហ្នឹងកម្រិតអ៊ីទ្រូសែនវាបានត្រឹម200 300អីទេដូចជានៅតំបន់ដែលហៅថាទឹកមុនទឹកទេវតាឲ្យមិញហ្នឹងអានឹងគឺបានត្រឹមប៉ុណ្្នឹងទេណាក៏ល្អសម្រាប់សុខភាពដែរក៏ប៉ុន្តែស្តង់ដាដែលល្អមែនតែនមកអានឹងគឺតាមអាជ្ញាធរដែលគេត្រួតពិនិត្យគេថា900ល្អបំផុតហើយយើងផលិតដល់ទៅ1000ជាងបាទដល់ទៅ1033នោះមិនមែន31ទេ33នោះបាទអញ្ចឹងហើយបានថាល្អយោមែនតែនកំហាប់វាខ្ពស់មែនតែនអ៊ីទ្រូសែនណាបាទអញ្ចឹងបងបងប្អូនប្អូនដែលមានបញ្ហាសុខភាពហ្នឹងគឺថាត្រេកអរហើយទៅបាទនេះប្រព័ន្ធចម្រោះបាទប្រព័ន្ធចម្រោះនៃធុងទឹក Hydromy មានប្រព័ន្ធចម្រោះបាទ5ប្រព័ន្ធចម្រោះបាទប្រព័ន្ធចម្រោះនេះគឺសុទ្ធតែប្រព័ន្ធចម្រោះល្អល្អឥឡូវបងប្អូនស្វែងយល់ពីប្រព័ន្ធចម្រោះតិចទៅ5ប្រព័ន្ធចម្រោះហ្នឹងវាធ្វើការអីខ្លះបាទនេះប្រព័ន្ធចម្រោះទី1ហៅថា pre sediment filter ប្រព័ន្ធចម្រោះទី1នេះគឺប្រព័ន្ធចម្រោះដាក់នៅខាងក្រៅធុងបាទអាហ្នឹងគឺមុននឹងចេញពីទឹកសុទ្ធចេញពីទឹកម៉ាស៊ីនយើងមកចូលអាហ្នឹងមុនគេសិនបាទចូលអាហ្នឹងមុនគេចូលអាហ្នឹងមុនគេមកបានវាចម្រោះមកបានចូលតទៅទៀតចូលតទី2អញ្ចឹងអាទី1នេះមានសមត្ថភាពចម្រោះចោលនៅមេរោគសត្វល្អិតនិងសារធាតុតូចតូចទំហំ5មីក្រុងដូចជាភក់ដីកកខ្សាច់ជាដើមបាទមានភក់ដីកកខ្សាច់ហ្នឹងគឺថាវាចម្រោះចោលអស់ហើយ
អញ្ចឹងវាត្រូវឆ្លងកាត់ឲ្យស្អាតសិនដើម្បីទឹកបានស្អាតនឹងចូលទៅក្នុងអាទី2គេនេះទំហំ5មីក្រុងអានឹងទំហំវាណា5មីក្រុងសរសៃសក់យើង5ដងសរសៃសក់យើង5ដងអឺដាក់បញ្ចូលគ្នាប៉ណ្ណឹងបាទ5ដងណាអូប្រព័ន្ធចម្រោះទី2ប្រព័ន្ធចម្រោះទី2មានសមត្ថភាពចម្រោះចោលនៅមេរោគសត្វល្អិតនិងសារធាតុតូចតូចទំហំ1មីក្រុងឃើញទេបាទ1មីក្រុងស្មើទៅសៃសក់យើងអឺម៉ាត់សៃនឹងទំហំចឹងនឹងប្រព័ន្ធចម្រោះហ្នឹងអញ្ចឹងបើសិនពពួកមេរោគពពួកសត្វល្អិតណាពពួកសារធាតុណាដែលវាតូចជាង1មីក្រុងហ្នឹងបានវាឆ្លងផុតអាប្រព័ន្ធចម្រោះហ្នឹងបានតែបើវាធំជាងហ្នឹងអត់ឆ្លងបានទេវាត្រូវទប់ជាប់ហើយបាទត្រូវទប់ជាប់ហើយអត់មានឆ្លងបានទេអញ្ចឹងប្រព័ន្ធចម្រោះនេះគឺជាប្រព័ន្ធចម្រោះហៅថា sediment filter បាទអាទី1នោះហៅថា pre sediment filter អាហ្នឹងដាក់នៅខាងក្រៅធុងបាទអានេះនៅក្នុងធុងណានៅក្នុងធុង hydromy ហ្នឹងណាបាទហើយទំហំវាគឺ1មីក្រុងស្មើនឹងទំហំប៉ុនសរសៃសក់1បាទអញ្ចឹងបើសិនមានសារធាតុមេរោគសត្វល្អិតស្អីស្អីហ្នឹងដែលវាតូចជាង1មីក្រុងអាហ្នឹងបានវាចូលបានតែបើថាវាធំជាងទេអាហ្នឹងចូលអត់រួចទេនឹងប្រព័ន្ធចម្រោះទី2នឹងច្រោះចោលអញ្ចឹងប្រព័ន្ធចម្រោះទី3ប្រព័ន្ធចម្រោះទី3ហៅថា organic granule activated carbon pre-filter ប្រព័ន្ធចម្រោះនេះគឺថាមានទូនីតិបាទចម្រោះចោលនៅសារធាតុគីមីកសិកម្មបាទចម្រោះចោលនៅជាតិពុលថ្នាំបាញ់សត្វអិតថ្នាំសម្រាប់ស្មៅជាតិក្លរក្នុងទឹកណាសម្រាប់ដាក់ឲ្យទឹកថ្លាដែលយើងហូបរាល់ថ្ងៃហ្នឹងណានៅក្នុងទឹកម៉ាស៊ីនយើងហ្នឹងអាហ្នឹងគឺថាប្រព័ន្ធចម្រោះហ្នឹងច្រោះចោលទាំងអស់អត់មានទេណាជាតិក្លរនិងជាតិគីមីកសិកម្មថ្នាំបាញ់សត្វអិតណាថ្នាំសម្រាប់ស្មៅអីគឺថាអត់មានទេណាស្អាតអស់ហើយអាហ្នឹងគឺចុះអាហ្នឹងសិតតូចតូចហ្នឹងមើលមិនឃើញភ្នែកណាតូចជាង1មីក្រុងទេអាហ្នឹងណាបាទអាហ្នឹងគីមីកសិកម្មក្លរហើយក្លរសបួរសប្ងៃយើងមាននៅក្នុងទឹកម៉ាស៊ីនយើងក្លរណាណាប៉ុន្តែបងប្អូនក៏ខ្លះក៏មិនបានយកចិត្តទុកដាក់អាហ្នឹងក៏គ្រោះថ្នាក់សម្រាប់សុខភាពដែរបើមានចំនួនច្រើនហើយខ្ញុំបាទកាលណាផឹកទឹកនឹងដឹងភ្លាមណាបងក្លរហ្នឹងណាបាទអាហារឆ្ងាញ់អីក៏ដោយតែដល់ទឹកសម្លធុំក្លិនក្លរឲ្យចប់ហើយបាយហ្នឹងជួនកាលដួសមកធុំក្លិនក្លរសុទ្ធណ៎អញ្ចឹងបងប្អូនគួរប្រើណាគួរប្រើប្រព័ន្ធចម្រោះនេះដើម្បីចម្រោះចោលនៅពពួកសារធាតុពុលទាំងអស់ហ្នឹងឲ្យក្លរហ្នឹងពុលក្លរហ្នឹងអូដាក់ក្លរច្រើនត្រីងាប់ឥឡូវហ្នឹងត្រីដែលចាប់ហ្នឹងមានទឹកណាដែលមានក្លរច្រើនងាប់បាត់ណាហ្នឹងត្រីងាប់ឲ្យមនុស្សយើងកោសិកាក៏ងាប់បដើដែរណាប៉ុន្តែគេដាក់ដើម្បីឲ្យថ្លាព្រោះវាអត់មានអីដាក់ទេមានដាក់ក្លរហ្នឹងអញ្ចឹងនេះប្រព័ន្ធចម្រោះទី3ណាបាទប្រព័ន្ធចម្រោះទី4ប្រព័ន្ធចម្រោះទី4នេះក៏ប្រព័ន្ធ RO ហើយហ្នឹងបងប្អូន RO ហ្នឹងណាបាទប្រព័ន្ធ RO នេះជាប្រព័ន្ធចម្រោះតែមួយគត់ដែលមិនងាយទេអាហ្នឹងគឺពិបាកធ្វើណាអធិស្ឋានខ្ញុំបាទលើកវាតិចបាទអធិស្ឋានដាក់ទៅវាបាំងបាទបាទអញ្ចឹងប្រព័ន្ធចម្រោះ RO ហ្នឹងគឺជាប្រព័ន្ធ
អឺដែលខ្លាំងយូរមែនតែនចម្រោះមេរោគបាក់តេរីវីរុសសារធាតុគ្រោះថ្នាក់លោហៈធាតុកាកសំណល់ថ្នាំពេទ្យទំហំ 0.0001 មីក្រុង03ដងហើយ1មីក្រុងយើងមើលតសៃសក់យើងពុះបាទយើងថា1មីក្រុងវាស្មើប៉ុនតសៃសក់ចុះអានេះ 0. ហ្នឹង 0. ហើយ 0.001 មីក្រុង03ដងហើយបានលេខ1អញ្ចឹងតូចមែនតើអត់មានស្អីដែលឆ្លងកាត់បានទេទឹកហ្នឹងគឺថាស្អាត 100% តើកាលណាប្រើប្រព័ន្ធ AO គឺទឹកស្អាតហ្មងឲ្យតើ AO ពិតប្រាកដនឹងប្រព័ន្ធចម្រោះទី4បាទប្រព័ន្ធចម្រោះទី4ហ្នឹងគឺប្រើប្រព័ន្ធ AO ណាជាប្រព័ន្ធដែលចម្រោះទឹកស្អាតមែនតើយើងពិនិត្យមើលទឹកខ្លះអត់មាននេះទឹកភាកច្រើនសប្ងៃហ្នឹងគឺមិនងាយប្រើប្រព័ន្ធ AO ទេណាបងបងប្អូនណាបាទអត់ងាយទេអឺដែលគេលក់សប្ងៃហ្នឹងគឺមិនងាយព្រោះប្រព័ន្ធ AO ជាប្រព័ន្ធពិបាកផលិតហើយថ្លៃណាហើយថ្លៃចឹងហើយទឹកសុទ្ធធម្មតាហ្នឹងគឺពេលខ្លះអត់មានប្រព័ន្ធ AO ទេបើអត់មានប្រព័ន្ធ AO มันអាចសុទ្ធបាន 100% ឯងនៅមានខ្លះយ៉ាងច្រើនប្រើត្រឹមប្រព័ន្ធ Nano ហើយប្រព័ន្ធ Ultra តែប៉ុណ្្នឹងបាទចាំមើលតិចទៀតខ្ញុំបាទធ្វើការប្រៀបធៀបឲ្យបានយល់ពីប្រព័ន្ធ AO និងប្រព័ន្ធណែ Ultra ហើយ Nano វាខុសគ្នារបៀបម៉េចចឹងហ្នឹងណាបាទអញ្ចឹងចម្រោះទី4គឺជាប្រព័ន្ធចម្រោះតែមួយគត់ដែលអាចចម្រោះមេរោគបាក់តេរីវីរុសសារធាតុគ្រោះថ្នាក់លោហៈធាតុនិងកាកសំណល់ថ្នាំពេទ្យទំហំ 0.0001 មីក្រុងតូចយូរមែនតើនេះមហាតូចណាបាទនឹងប្រព័ន្ធចម្រោះទី4នៅក្នុងហៃត្រូមីហ្នឹងបាទចូលប្រព័ន្ធចម្រោះទី5ប្រព័ន្ធចម្រោះទី5នេះគឺជាប្រព័ន្ធចម្រោះចុងក្រោយគេដែលមានសមត្ថភាពបំបត្តិក្លិនទឹកបាទព្រោះអាទឹកស្អាតពីប្រព័ន្ធទី4ហើយអញ្ចឹងទឹកយើងត្រូវចាំថាពេលខ្លះវាមានក្លិនមិនល្អទេពេលដែលយើងចម្រោះវាណាស្អាតនឹងក្លិនអត់ល្អអញ្ចឹងគេមានវិធីសាស្ត្រជួយបង្កើតក្លិនទឹកឲ្យមានក្លិនល្អហើយរសជាតិទឹកនឹងឲ្យវាឆ្ងាញ់ទៀតបងបងប្អូនៗសាកប្រើទឹក AO នឹងមើលអូរសជាតិឆ្ងាញ់ណាស់បាទខ្ញុំបាទប្រើធុងទឹកប្រភេទនេះតែមិនទាន់មានไฮโดรเจนនេះពីមុននោះមិនទាន់មានអ៊ីទ្រូសែនឥឡូវក្រុមហ៊ុនទាំងផលិតថ្មីណាបាទអញ្ចឹងឥឡូវនេះចង់ពន្យល់ជូនថាប្រព័ន្ធទី5គឺប្រព័ន្ធជួយឲ្យទឹកឆ្ងាញ់ណាជួយរក្សាគុណភាពទឹកឲ្យនៅបានយូរហើយឲ្យឆ្ងាញ់ហើយនៅក្នុងអាទី5នឹងដែរវាមានភ្ជាប់ជាមួយនឹងប្រព័ន្ធបកកើតអ៊ីទ្រូសែននឹងតែម្ដងឃើញទេបាទដែលគេបន្ថែមចូលប្រព័ន្ធបកកើតអ៊ីទ្រូសែននោះបាទបច្ចេកវិទ្យា PEM ណា PEM ណាបច្ចេកវិទ្យាបកកើតអាទឹកអ៊ីទ្រូសែនអញ្ចឹងបានយើងវាមានចំណុចពិសេសត្រង់ថាទឹកស្អាត 100% ហើយវាមានទឹកអ៊ីទ្រូសែននឹងទៀតឃើញណាអ្នកវិទ្យាសាស្ត្រគេភ្ជាប់ជាមួយរួចស្រេចបើពីមុនអត់មានទេហើយក្រុមហ៊ុនខ្លះវាមានទឹកអ៊ីទ្រូសែនដែរប៉ុន្តែវាអត់មានប្រព័ន្ធ AO ណែវាអត់មានប្រព័ន្ធ AO វាមានតែមួយវាអត់មួយណាតែបើធុងទឹកไฮโดรมีនេះមានទាំងពីរបានន័យថាទឹកស្អាតក៏មានបង្កើតអ៊ីទ្រូសែនក៏មានណាអញ្ចឹងនេះគឺជាទឹកស្អាត 100% ហើយធានាជូននៅកំហាប់អ៊ីទ្រូសែនខ្ពស់ទៀតណាអញ្ចឹងបងបងប្អូនគួរប្រើប្រាស់សម្រាប់សុខភាពគ្រួសារបាទឥឡូវយើងមើលការប្រៀបធៀបគ្នា
បាទការប្រៀបធៀបគ្នាណាទឹកត្រូវតែស្អាតពិតប្រាកដដើម្បីឲ្យមានសុវត្ថិភាពក្នុងការទទួលទានការប្រៀបធៀបគ្នារវាងប្រព័ន្ធចម្រោះ AO និងប្រព័ន្ធចម្រោះ Nano ណាយើងមើលឥឡូវមើលបងប្អូនអញ្ជើញទស្សនាបាទការខុសគ្នានឹងAO នឹងអសពេញគឺ reverse osmosis ឃើញទេប្រព័ន្ធ reverse osmosis ដែលគេហៅកាត់ថាប្រព័ន្ធ AO ហ្នឹងគឺទំហំរបស់វាចម្រោះ 0.0001 មីក្រូ 03 ដងហើយបានលេខ1ណាអាហ្នឹងកំចាត់ចោលអត់មានស្អីនៅបានទេអាហ្នឹងកំចាត់ចោលអស់បាទងចំណែកប្រព័ន្ធ ultra ប្រព័ន្ធ ultra គឺជាប្រព័ន្ធចម្រោះ0.01ទៀតស្អីបាទ0.01គេណែប្រព័ន្ធ ultra អញ្ចឹងបាទបានតែ0.01ដល់ប្រព័ន្ធ nano គេមានប្រព័ន្ធក្រោយនេះគឺប្រព័ន្ធ nano ប្រព័ន្ធចម្រោះ nano 0.001នៅតែអត់ស្មើប្រព័ន្ធ AO អញ្ចឹងព្រោះអាប្រព័ន្ធ AO នឹងងាយទេមិនងាយធ្វើទេបាទអ្នកវិទ្យាសាស្ត្រតលប៉កែណាបានធ្វើបានហើយវាថ្លៃផងអាហ្នឹងណាអញ្ចឹងហើយបានអ្នកខ្លះគេប្រើត្រឹមប្រព័ន្ធ nano អីហ្នឹងវាមិនចម្រោះមិនអស់ទេណាចម្រោះនៅសល់អាចនៅពពួកលោហៈធាតុណាជួនកាលនិយាយចំពពួកបារតពពួកអីហ្នឹងអាចនៅអាហ្នឹងអត់ល្អទេពពួកអាសេនិកអីហ្នឹងបាទវាមិនអស់ណាបាទអញ្ចឹងនឹងការខុសគ្នារវាងប្រព័ន្ធចម្រោះតែពីរហ្នឹងហើយយើងប្រើប្រព័ន្ធនៅ reverse osmosis ឬក៏ហៅ AO ហ្នឹងបាទឥឡូវយើងចូលទៅដល់ប្រព័ន្ធបង្កើត hydrogen ណា hydromy នេះគឺជាធុងទឹកដែលមានប្រព័ន្ធយើងហៅថាផលប្រយោជន៍2យ៉ាងនៅទឹកពី AO ផងហើយនឹងទឹកពីប្រព័ន្ធដែលបង្កើត hydrogen ផងណាបាទប្រព័ន្ធបង្កើត hydrogen នេះគឺប្រព័ន្ធចម្រោះបង្កើតនឹងហៅថា polymer electrolyte membrane ឃើញទេបាទ polymer electrolyte membrane ឃើញទេអានឹងប្រព័ន្ធហ្នឹងគឺប្រព័ន្ធបង្កើតណែ hydrogen ហើយហើយវាបង្កើតរបៀបមួយរបៀបនេះអានឹងវិទ្យាសាស្ត្រគេពន្យល់ទៀតប៉ុន្តែខ្ញុំមិនធ្វើការបកស្រាយព្រោះអានឹងវាបច្ចេកទេសជ្រៅណាបាទអានឹងនេះប្រព័ន្ធកែប្រែទឹកឈ្មោះហៅថា PEM នឹងគឺ polymer electrolyte membrane ណាអញ្ចឹងប្រព័ន្ធកែប្រែទឹក PEM ឲ្យទៅជាទឹក hydrogen ផលិតទឹកដែលមានកំហាប់ hydrogen ច្រើនចេញពីទឹកសុទ្ធពីប្រព័ន្ធចម្រោះបានលឿនភ្លាមៗណាបាទអញ្ចឹងនឹងបងបងប្អូនយល់ហើយធុងទឹក hydrogen នេះវាមានប្រយោជន៍2យ៉ាងអញ្ចឹងបាទបានន័យថាទឹកស្អាតសុទ្ធក៏បានហើយអាទឹក hydrogen ដែលគេហៅថាទឹកមុននោះក៏មាននៅក្នុងនឹងរួចស្រេចហើយបច្ចេកវិទ្យាទំនើបបាទអញ្ចឹងគួរតែបងបងប្អូនមានមួយគ្រឿងសម្រាប់ក្រុមគ្រួសារណាបាទព្រោះសុខភាពវាសំខាន់ណាហើយជួយសពបែបយ៉ាងហើយសុខភាពជាមួយនឹងទឹក hydrogen ដូចបានបញ្យលកន្លងមកអញ្ចឹងឥឡូវនេះគឺបញ្យលពីទំហំកំហាប់ hydrogen មានទៅដល់ទៅ1033ណា PPPB ណា PPPB ណាសីតុណ្ហភាពទឹកណាទឹកអាចទឹកធម្មតាទឹកក្តៅហើយនឹងក្តៅខ្លាំងអញ្ចឹងវាមានទឹកក្តៅខ្លាំងមានទឹកក្តៅ
ធម្មតាហើយនឹងមានទឹកធម្មតាអត់មានទឹកត្រជាក់ទេណាព្រោះធម្មតាគេទឹកត្រជាក់វាមិនល្អទេតាមគោលការណ៍សុខភាពនោះបាទអញ្ចឹងបានក្រុមហ៊ុនគេមិនប្រើអាទឹកត្រជាក់នឹងទេគេប្រើទឹកធម្មតាទឹកក្តៅហើយនឹងក្តៅខ្លាំងសម្រាប់ឆុងទឹកដោះគោឆុងអីបានមកស្រឡាញ់បាទហើយចំណោះធុងទឹកធម្មតានឹង5លីត្រអាទឹកធម្មតានឹង5លីត្រអាទឹកក្តៅនឹងគឺ1.2 លីត្របាទ1លីត្រជាងហើយលបឿនផលិតនឹង8លីត្រទៅ10លីត្រក្នុង1ម៉ោងបាទហើយទំហំធុងកម្ពស់600សង់ទីម៉ែត្រទៅតឹង210យ៉ាម៉ែត្រវា480ណាបាទវាមិនធំអើវាធំគួរសមដែរអាហ្នឹងបាទហើយសម្ភារៈផលិតទឹកធម្មតាណាអានេះអាសម្ភារៈផលិតហ្នឹងណាផលិតចេញពីនេះABS Wood Grade នេះណា Food Grade នេះហើយទឹកក្តៅចេញពីដែកថែបព្រោះធម្មតាអាកន្លែងដាក់ទឹកក្តៅហ្នឹងគឺដែកថែបហ្នឹងអត់មានច្រេះហើយទម្ងន់17គីឡូបាទហ្នឹងធុងទឹកហ្នឹងទម្ងន់17គីឡូបាទនេះសាកសីដែលបានប្រើច្រើនណាស់ដែលទទួលលទ្ធផលច្រើនណាស់ជាពីជំងឺផ្សេងផ្សេងបងបងប្អូនណាបាទគឺគាត់មួយថ្ងៃលក់នៅម៉ាឡេហ្នឹងគឺមួយលានរៀងគិតឥឡូវនោះលក់ច្រើនណាស់ sell រហូតដល់16លានដុល្លារទៅហើយនៅក្នុងមួយរយៈដែលបង្កើតមកហ្នឹងព្រោះគេប្រើទៅច្រើនបាទអាទឹក AO នេះជាទឹកល្អបំផុតដែលខ្ញុំបានស្គាល់ឥឡូវនេះយើងមានទឹក Hydrogen ថែមទៀតណាបាទអញ្ចឹងនេះគឺជាលោក Michael Along នេះគាត់អ្នកជំនាញខាងទឹកជាអ្នកវិទ្យាសាស្ត្រផ្នែកទឹកហើយនឹងរួមជាមួយអ្នកវិទ្យាសាស្ត្រផ្សេងទៀតជនជាតិជប៉ុននោះបង្កើតបានធុងទឹកប្រភេទនេះឯងណាអញ្ចឹងបងបងប្អូនប្អូនទាំងអដែលចង់បានទឹកវេទមន្តចង់បានទឹកព្យាបាលជំងឺចង់បានទឹកដែលជួយសុខភាពណាពីមុនមានតែប្រព័ន្ធ AO ណាឥឡូវនេះមានប្រព័ន្ធ AO ហើយមាន Hydrogen ទៀតហើយ Hydrogen ណាបងបងប្អូនប្អូនដឹងហើយនៃការដែលខ្ញុំបានអធិប្បាយកន្លងមកនេះបាទអញ្ចឹងបើសិនណាបងបងប្អូនប្អូនចង់បានធុងទឹកដ៏ល្អជួយសុខភាពទាំងក្រុមគ្រួសារណានេះគឺថាអាចជើញតាក់តងមកលេខទូរស័ព្ទក្នុងនឹងមានអីក្នុងនឹងមានបាទអញ្ចឹងការបកស្រាយពន្យល់នេះគឺថាយូរតិច1ម៉ោងជាងដោយសារតែយើងត្រូវតែបកស្រាយឲ្យចប់ណាឲ្យបងបងប្អូនប្អូននឹងបានយល់ពីគុណប្រយោជន៍ទឹកដែលអ្នកស្រុកអ្នកភូមិដែលគេល្បីថាទឹកវេទមន្តទឹកព្រះប្រទានអីហ្នឹងតាមពិតគឺទឹកហ្នឹងគឺទឹក Hydrogen នេះឯងណាបាទអញ្ចឹងចង់បានទឹកដែលមាន Hydrogen ខ្ពស់ហើយទឹកស្អាតបំផុតនោះគឺថាសូមអញ្ជើញតាក់ទងមកក្រុមហ៊ុនណាខ្ញុំបាទនឹងធ្វើការពន្យល់បន្ថែមទៀតនៃជាពិសេសហ្នឹងគឺថាដើម្បីសុខភាពមកក្រុមគ្រួសារណាបងបងប្អូនសុខភាពមកក្រុមគ្រួសារតែម្ដងបាទអញ្ចឹងនេះជាការបកស្រាយពន្យល់តាក់ទងទៅនឹងទឹកវេទមន្តទឹកព្រះប្រទានហ្នឹងគឺទឹកនឹងឯងណាបាទតាក់ទងមកលេខទូរស័ព្ទហើយបងបងប្អូនកុំភ្លេចជួយ share ខ្សែវីដេអូនេះផងសូមអរគុណសូមជម្រាបលាបាទ